إلا الله محمد رسول الله لا إله إلا الله محمد رسول الله. الحمد لله وحده والصلاة والسلام على من لا نبي بعده أما بعد السلام عليكم ورحمة الله وبركاته لكم السلام حرمان نبا أمو ميواتس آي تنبي كون تطوي دان إيو فقوب ساي ربح أنك فيب ساي فورمين إسلام كامبوشي آي آي سي تنغ تلم نكا تان لنغيو نكا كون لو موليا أمو ميواتس آي تنبي كون لو غنم អង្គភាពសារព័ត៌មានអ៊ីស្លាមកម្ពុជា IIC អកានហ៊ីបមតាមជ្លីសអ៊ីលមូប៉កលកលមឡាំកែនចៅមងមកថ្ប៉ាន់នៅមងសំឡាន់មឡាំតានមជ្លីសត្រៃអកានហ៊ីតូអាតួនតួនអន្តោម៉ៃបហតាកោបហតាកានមងងាហូកុំអ៊ីស្លាមត្រៃយ៉ាងនេះប៉មឡាំនេះទៀមតាតួនតួនតរាងនិញ្ញាគឺដុកទ័រអាប់ដុលហាលីមហាម៉ាត់អាលីតានអ៊ូស្តាសហាសាន់សាឡេះដើម្បីទៅរួមទឡាំមជ្លីសត្រៃប៉មឡាំនេះតាមយិនងាយមកទួតត្រៃប៉មឡំនេះអ៊ីនសាអល់ឡោះត្រៃអកានហ៊ីប៉មឺមកទួហាសាកងសំខាន់ពិភេយូនិនគឺព្រោះអប់រំកងប៉ានិតចោទុយរយៈព្រោះវសានរបស់លោកកម៉ានយិនិនយ៉ាកេចឹងអង្គភាពសាព័រមេតអ៊ីស្លាមកម្ពុជាជ្រើសរើសមកទួនេះដើម្បីមកបកស្រាយប៉មឡំនេះក៏យកលេត្រៃហូថាយលេព្រោះអប់រំកងប៉ានិតចោនេះគឺយូសំខាន់ពិភេលំនាមត្រៃជាងកងអ៊ីស្លាមព្រោះណោទុយរយៈពូអមរំខែខែគឺតែងតែតែពូជោគជ័យនឹងម៉ែហូជោគជ័យអស់នឹងត្រែបែម៉ែអ៊ីវ៉ាលែតាហកេកងអាល់កូរអានហូបតត្រែក៏យកត្រែថយលែអាល់កូរអានគឺហូបតត្រែទាំងពីរម៉ងគឹងកោអ៊ីបតាន់គឹងកោម៉ូអាមឡាត់គឹងកោខែខែហ៊ីរិនត្រែអ៊ីលែតាពូវ៉ាសៀនកងលុកម៉ានហូតបតាំងនឹងស្ចកិនកងអល់ឡោះស៊ុបហានហូវតាឡាមឹកមកខានត្រៃតូលំអល់កូរអាននយូមតាហកេមនឹងកងសំខាន់ណាន់ហ៊ីនិនក៏ត្រៃយ៉ោខិនមយាលាយ៉ោស្នឹងខែអកែហងពូនីលតាលោកកម៉ានេះជាហែកងថ្នាក់តាអល់ឡោះស៊ុបហានហូវតាឡាមឹកកិនមកស្ពុតលំអល់កូរអានហ៊ីនិនដើម្បីលះកែខាត់ពេលវេលាលវីត្រៃបែមកតមហងតួនតួនត្រៃតុងពីកោអស្ឡាមអាឡៃគុំរ៉ហ្មតុលឡាហ៍តុនបាទអរគុណសាឡាមតូនជាប់កោតតកាមណាអល់ហាំឌូលីឡាអល់ហាំឌូលីឡាតេបោះលតូនតូនលវាមឡោតឡាំគុហេតអប់រំកងប៉ាពិសេសគឺព្រុតវ៉ាលោកណាតូនហូឆ្លៀនឱកាសឆ្លៀតពេលវេលាដើម្បីមកធ្វើរួមកម្មវិធីក៏អូនពូនពីពីណាប៉តូនតូនហើយនឹងដើម្បីប្រកែត្រែបន្តកម្មវិធីត្រែយ៉ាងលិនហូប៉ោអង្គម៉ែលតាលោកកម៉ាននឹងហែថ្នាក់តាអល់ឡោះស៊ុបហានហូតាឡាជាងិនសរហសាលំកូរអានលិសរហលុកម៉ាននឹងគេខាន់ថាលិកិតនឹងហែនឹងព្រះអ៊ូស្តាសអាប់ដុលហាលីមបកស្រាយតទៅហងគេនឹងហាបិស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមអលហាំឌុលលាហិរ៉ាប់បិលអាលមីនវស្សឡាតវស្សឡាមឡាខាតមិននប៊ីយីនវ៉អាឡាអាលីហ៊ីវ៉សាហ្បីហ៊ីអជ្មៃនអម៉ាបាអស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉បារកាតូវ៉អាឡៃគុំសាឡាមតែមកសុគូនបអល់ឡាហ៍ស៊ុបហានាហ៊ូវ៉តាអាឡាលិនកោអ៊ុនពុនបអអតូនសូទីកងហុបៃវកតូកលិនយ៉ាយហសិតសរៈមងគឺហុកុំអ៊ីស្លាមអនៅណានគេលិនអ៊ុនពុនបអតូនហសានសាឡេះកងហូម៉ាហងកាប់អន្តយ៉ាយបាយ៉ានបអមកទូណាំនេះតានសុគូអ៊ុនពុនបមូស្លីមីនតានមូស្លីមាកងតទុយប៉ាំងតទុយយឺអទុយ Facebook ចឹងអតូនសូទីសូឡាហៃលុកម៉ានណាហៃលោកម៉ានសើងើអល់ឡោះប្រៃងាន់ហាសាសូរ៉ោះតលំគូនអាឡេសូរ៉ោះលោកម៉ានព្រោះអល់ឡោះស្ពុតងាន់លោកម៉ានតលំសូរ៉ោះហ្នឹងកើត
អូចឹងលោកម៉ានអ៊ូឡាម៉ាថៃលោកអ៊ូឡាម៉ាតោះសៀតឡៃលោកម៉ានជាហាងហាលិនហាឡាកាងមិនហាងហាលិនហាឡាកាងមិនតើទៅពីកាត់ហាងអ៊ីម៉ានហាងសលេះហូកិនណាប៊ីអូយ៉ាក់អ៊ីប៊្នូកាស៊ីតឡៃថៃលោកអ៊ូឡាម៉ាឡៃលោកម៉ានហាងហាលិនហាឡាកាងហាងមនុស្សធម្មតាមិនហាងមនុស្សអ៊ីម៉ានមិនកិនណាប៊ីអូអូចឹងអល់ឡោះពោតារជាលោកម៉ានហ្នឹងដីសាអ៊ីម៉ានកាត់ហ្នឹងយើព្រោះណាអល់ឡោះពោតារជាកាត់ព្រោះអល់ឡោះប្រៃពូហិកម៉ាត់ព្រៃកាត់ព្រោះអល់ឡោះហ្វីតម៉ាឡាយុកទិលហិកម៉ាតាម៉ៃយ៉ាសាវ៉ាម៉ៃយុកតលហិកម៉ាតាហ្វកតអ៊ូទីខៃរុនកាស៊ីរ៉ោអល់ឡោះឡាពូហិកម៉ាត់ណានពូចាក់ខើណានពូប៉ាហាំតឡាពូអ៊ូកម៉ានអល់ឡោះប្រៃកាហៃគងអល់ឡោះខិនព្រោះអល់ឡោះឡាហៃហៃអល់ឡោះប្រៃពូហិកម៉ាត់ណានប្រៃកាកាងណានកាងណានយ៉ាគងហូទទួលពូសែមកើគងផត់ផត់លូអូលីហ៊ីណានយ៉ាតតឡាំសូរ៉ាលុកម៉ានអល់ឡោះដៅលោកម៉ានសុគូតណាទីងក់ណេម៉ាត់ហិកម៉ាត់គងអល់ឡោះប្រៃណានជឹងជាថាប៉ាំងយ៉ាងលោកម៉ានហ្នឹងជាហាងហាលិនហាឡាហាងមិនគិនហាងណាប៊ីអូព្រោះណៅតឡៅមងត្រៃត្មើមកទូម្យ៉ានេះអើកងទីយលបស្យ័តលោកម៉ានហ្នឹងតឡៅមងអល់ឡោះខានមងបស្យ័តលោកម៉ានហ្នឹងអល់ឡោះខានតៃស្គីយ៉ាលោកម៉ានកាហ្នឹងតឡៅមងបស្យ័តណាអល់ឡោះឡាវ៉ាឡាកតអាតៃណាលោកម៉ានហ្នឹងហិកម៉ាតាអានិស្គូតលិលឡាស្ពាក់ពាក់កៅអល់ឡោះហ៊ូប្រៃយាពូហិកម៉ាត់សែមកើពុចកខើណព្រៃកលុកម៉ាអូលេហ៊ីណអល់ឡោះឡាអានិស្គូរលិលឡាអូលេហ៊ីណហើលុកម៉ានព្រៃញាសុគូតញាលូលូកយោឡាអល់ឡោះឡាវ៉ាម៉ៃយុកតលហិកម៉ាតាហ្វកតអ៊ូទីយ៉ាខៃរុនកាស៊ីរ៉ោញាហៃហៃយ៉ាអល់ឡោះព្រៃហិកម៉ាត់កញោរាងណានយ៉ាគងទទួលពុសែមកើគំផត់ផត់លូអូលេហ៊ីណណយ៉ាអល់ឡោះបដៅលុកម៉ានណសុគូតអល់ឡោះទីងក់ណេម៉ាត់គងអល់ឡោះព្រៃណានយ៉ាណេម៉ាត់គេណេម៉ាត់ហិកម៉ាត់គងអល់ឡោះព្រៃណានวะละกอตอาตัยนาลุกมานันฮิกมะตะอานิสกุรลิลลาวะมายัชกุรฟะอินนะมายัชกุรลินัฟซิวะมันกาฟะรฟะอินนัลลอฮะกอนียุนฮามิดฮอนันจึงตะลาวมึงอัลลอฮ์คานมึงวะซิยัตลุกมานอัลลอฮ์ไกตัสกิยะห์ไปกะลุกมานซาอุลลาห์ลาละกาวียะไปปุฮิกมัตกะลุกมานนั่นฮะตัยนั้นกะอัลลอฮ์คานวะซิยัตลุกมานจึงยูเลวะซิยัตลุกมานนี่ปู่มนุษย์นี่ปู่มนุษย์ลุกมานฮอกันภาษาอาหรับอ๋อสบับลุกมานนี่ตอที่ zaman นบีดาวูดเด้ຈຶ່ງອໍລາຮິກາຍາຈິຣິເຕີຄານມາຍືງນັ້ນໂຕຕະລໍາກຸດອານຕະລໍາພາສາອາຣັບຈຶ່ງປົບມະນຸດນີ້ປົບມະນຸດລົກມານຕຶບີອໍລາອໍລາມຸກແມ່ນຢ່າກັດອັມພຽສໂຕອັນກຸດອານນີ້ນະຈຶ່ງອໍລາກັດຄານມຶງຍືງລົກຮິກມັກລົກມານນີ້ລົກປານາຮິກມັກລົກມານນີ້ຢູ່ສໍາຄັນຕົ້ນສບັບຫຼາຍກະຍໍຫຼາຍວາຊິຟາຊິຍັດລົກມານນີ້ញូលញបតំតំពីសកលកលអ៊ូស៊ូលពូតាពីយ៉ាពូតោតើនឹកចោពូអប្រមចឹងវាសយ័តនៃពូអប្រមពូតោតើនេះញយ៉ាក់នៅតំពីសតង់នឺថាយ៉ាតឡាមចឹងយ៉ានឺកាចឹងម្លំនេះហៃហៃនឺជានឺកាចឹងយ៉ាកាងអូក៏យ៉ាក់បាំងវាសយ័តនេះកាព្រោះហៃហៃចឹងយ៉ាកាងយ៉ាក៏យ៉ាក់បាំងពូវាសយ័តលោកម៉ាននេះកាអូចឹងវាសយ័តនេះយ៉ាក់តង់នឺយ៉ាក់តង់យ៉ាអោយកនឺយកតងយ៉ាព្រោះយកគេត្រៃឡាពូវ៉ាស៊ីយ៉ាត់លោកម៉ានេះសំខាន់គេយកឡាពូវ៉ាស៊ីយ៉ាត់លោកម៉ានញ៉ាហូបក្លៅគ្រឹះកំផត់ផត់ប្រងតលំនេះដងតលំដងតលំណានសេះងអសតិឡាកលសតិរ៉ហ្មហ្លោវ៉ាហាជីហិលវ៉សយ៉ាអល្លាទីវ៉សប៊ីហាលោកម៉ានលិបនីហ៊ីតាច់ម៉ាអ៊ុមមហាតិលហិកាប់អូម៉ាសាកាលេផិកពូវ៉ាស៊ីយ៉ាត់លោកម៉ានេះបតំតងពីសកលកលពូតោតើនឹងពូហិកម៉ាត់នឹងគេយកលេវ៉ាស៊ីយ៉ាទីសានឹងនិយាយពីរឿងតោហេត
តោហេតនឹងទីសាមកយើកលនេះទីតួតបតោហេតមកវាគឺអ៊ីបាដាតតបមកណាណាវាយបងអខ្លោកយ៉ាងតែមានភុនកាយវកឆ្នាំតាំងអាគតានេះយកកខានេះនេះព្រោះណាអ៊ីបាដាតនេះយកកឋានភុនកាយអខ្លាកយកកបោះយកបងូភុនកាយនេះយើងងាក់បើសែមអោព្រោះភុនកាយហូក្លៅនេះកយកលភុនកាយនេះសែមយកលមនុស្សកដែរយកលក្លៅនេះយកសែមអាគតានេះសែមយើយកយើអ៊ីបាដាតនេះសែមយើអខ្លាកនេះសែមហូក្លៅនេះយកលសំពតណាយនេះជំនឿសែមអោជំនឿសែមយើនេះជឹងទីសាកលពូអប់រំលោកម៉ានណាន់យើអាគតាต้องปีรอโซรอโซนบีนบีกงอัลลอฮ์ปิยอมาได้ซาอากิตะนี่อัลลอฮ์ละวะลากัดวะบาอัสนาฟีกุลลิอุมมะติรอซูลาอะเนบุตุลลอฮ์วะตตานุบุตตาวุอัลลอฮ์ละสเปียกับปิยอต้องปีรอโซลานาปะอุมมะตฮะซาฮะซานันอนตอกิอนตอไปกะพงญุกะกอฮะอิบะดัตนะปะอัลลอฮ์เตกะพงญุนั้นเนดอห์มังปุซิริกปุกอกยาติตัวอิบะดัตอัลลอฮ์จึงจินตะมนุษย์มานี่ดำใบงะอิบะดัตนี่วะมาคอลตุลจินนะวัลอินซาอิลลัลยะบุดูกาจินจินโอตามนุษย์มาเอามาเล่นกันอนโตพงยูนะอิบาดะห์ในปะกาวติกล่าวอัคลากอัลลอฮ์ละวะอินนะกะลาอะลาคุลุกินอะซีมสเปียเปียฮือมุฮัมมัดตอตงอปูอัคลากกงพัดพัดปองพัดพัดมูลีอุลีฮินานะนบีปะปะนาสังเขปนบีปะปะนาปะสังเขปริซาลาห์นบีมาอินนะมาบูอิสตุลิอุตัมมิมะมะกานมันอัคลากSepiak-piak yang piyo kemana untuk sempurna bu akhlak ni ya. Ni ya tu'ya boleh bu wasiat lukman ni pot-pot semkan Pak Melam ni. Jangan kau cap tu ni. Dan lekau pun Pak Dr. Abdul Halim kongkan hau bawa serai bawa benhong makat timah ni pantan kongkan jai Pak Melam ni. Dan insyaAllah petang akan hi tu'a Ustaz Hassan Saleh dan bayi bawa serai វិញហងកញ្ញាឡារបៀបរបបកងលោកម៉ានកាន់ហូផ្ដៅតាមគូអមរំនឹកចោររបស់កាន់តាខ្ញុំតាគេម្នឹងហើយនឹងលកោស្តបស្រ័យតទៅវិញបិស្មិលឡាហិរ៉ាហ្មានរ៉ាហ៊ីមអលហំឌូលីឡាហិរ៉ាប៊ីលអាលាមីនវស្សឡាតវស្សឡាមអាឡាអស្រហ្វីលអំប៊ីយ៉ាវលមូរសាលីននប៊ីយីណាមូហាំម៉ាត់វអាឡាអាលីហ៊ីវស្ហប៊ីហ៊ីអជម៉ាអ៊ីនអសឡាមអាឡៃគុមវរ៉ាហ្មាតុលឡាហ៊ីវបរកាតូហើយតែមងសាឡាមលកោគោរពហ្មាត់តលទួនសៃទីកងជាងសម្រាប់សម្រួលទីតាមមជ្ឈលិសតកបតកានប៉មឡាំនេះសាឡាមហ្មាត់តលអងអងម៉ៃម៉ៃមិវេតពឿនសបតហន្តៃតពីកងតទុយដានប៉ងតាំងកះតាមលកើតានកះលងីវលកានអលហំឌូលីឡាយោកាអងអងម៉ៃម៉ៃមិវ៉ាទៀនពឿនសបតតំបៃសន្តែតពីហៅម៉ាក់លូមហៅថៅឡៃតោទីតាមកូរអានអល់ឡោះស៊ុបហានាហូវតាអាឡាមយ៉ៃហ្គលជុងនៃព្រូហាទីរបស់ត្រៃហាកេគុងត្រៃយ៉ាព្រូទីតាមហាទីទីតាមទុនយ៉ានេះគឺអល់ឡោះស៊ុបហានាហូវតាអាឡាមយ៉ៃទីតាមកូរអានតពីsmom te pru amal ibadat smom te pru ngak beng smom te pru tumnak tumnong kao smom te pru ngak sedekai tean kai kai na kai to di dalam quran an gai ka allah subhanahu wa taala hopo mu mem jae te tong geung ka oprom anuk cha na
្លោះណៅលកោអូនពូនតាលមិទ្ធិលិសតកតកានកំហោចែកហាសាមោទូនេះចែកហាសាចំណោមជើងនេះអូនតោះព្រៃគ្រប់លុនតែនដុកទ័រអាប់ទុលហាលីមមូហាម់ម៉ាត់អាលីចូលរួមអ្នកការបហតកោបហតកានហាប់ឡេញហុំណហ្វាត់សម្រាប់ត្រីតំពីកោអងអងម៉ៃម៉ៃមីបាតានពឿនសបាត់ហាន់តៃតំពីហូមម៉ាត់យ៉ាហាគីគងដុកទ័រអាប់ទុលហាលីមអ្នកការណែនាំឲ្យលោកក្មាននឹងណាលោកក្មាននឹងទុយហាគីគងកាត់អ្នកការណែនាំអណែញោហូកិនជានៅ2អូកិនជាមនុស្សងាក់ប្រងអូកិនជាមនុស្សបនសាក់គេអមិនតតពីអាប់ឌុនសាលីហុនរ៉ាជូលុនសាលីហុនហូលុនរៀងសាលីកូអាឡោះស៊ុបហានាហូវតាអាឡាប្រៃហិកម៉ាត់តលកិតកូអាឡោះស៊ុបហានាហូវតាអាឡាប្រៃអិលមូតលកិតប្លោណោទុយរីយ៉ាហិកម៉ាត់កូអាឡោះស៊ុបហានាហូវតាអាឡាប្រៃកិតនេះទុយរីយ៉ាអិលមូកូអាឡោះស៊ុបហានាហូវតាអាឡាប្រៃកិតនេះកិតកោហូមឹកម៉ែងាក់ជាកាវៈសៀកតាលអនុកិតកងផផសៀមសេហិនកអឡោះស៊ុបហានាហូវតាអាឡាប៉មឹកម៉ៃនិយាយទីតឡាំកូរអានណាសម្រាប់ត្រីតំពីកោនឹងមឹកម៉ែផ្ចាណាតែនអាម៉ាល់អាម៉ាល់ទុយតទីតឡាំប្រគវៈសៀតលុកម៉ានអលហគីមយោកាដុកទ័រអាប់ទុលហាលីមហូប៉យាតើទីតឡាំប្រគវៈសៀតកើតនឹងដងបាបកាពងពងទីសាគឺដងទីតឡាំញូប្រគអាកីដាប្រគតោហេតពូជាណបអល់ឡោះស៊ុបហានាហូវតាអាឡាដងទីតោតទីតឡាំវកសៀតលុកម៉ានអលហគីមយូនានយ៉ាប្រគងាក់អ៊ីបាដាតណបអល់ឡោះស៊ុបហានាហូវតាអាឡាដងទីក្លាវតទីតឡាំប្រគវកសៀតលុកម៉ានយូនានយ៉ាវែកវិនហងអខ្លាឌីបណៃបតទីក្លៅញូនិនយ៉ាវាក់វិនហងពូដាក់វ៉ាយូជាមនុស្សាហកិកងលនខិនចូលរួមតឡៅមងលនបកស្រាយហកិកងទូនវាក្មិនព្រៃលនបកស្រាយនោះណាតើលោកក្មានអលហគីមកើតផ្ដៅយុទ្ធសាស្ត្រហកិមនឹងកើតផ្ដៅវិធីសាស្ត្រឡៃមនឹងទីតឡាំកាអបរំនឹកិតទីតឡាំកាផ្តបតើនឹកិតសេហិងកកិតជិងជាយះហរៀងកងជុកជ័យណាសេហិងកអឡោះស៊ុបហានាហូវតាអាឡាប៉មិចែកមិចែកទីតឡាំកុរអាននេះមិនណែញោហូបកិនធម្មតាមើលមើលអូកិនមនុស្សលំដាប់ធម្មតាហូបកិនមនុស្សលំដាប់ធម្មតាអូអឡោះស៊ុបហានាហូវតាអាឡាប៉មើលមិចែកឡាំកុរអានពោប៉ាមូលីលោកក្មានតាថ្នាក់តូលៃសេហិងកចេងិនសរោះនឹងសរោះលោកក្មានកែម៉ាសាអូលបែហសាហរុះមងមងវសៀនលោកក្មានហៅហ្លោះប៉ះឡាកែកាត់ធម្មតាម៉ាសាអូជាហកមនិកំសំខាន់យានិនយ៉ាសុំអល់ឡោះស៊ុបហានាហូវតាអាឡាប៉មនុស្សានេះព្រៃកាលពីហានមនុស្សានេះឆុងឆុងទីកាប់នៅពេលមនុស្សានេះឆុងឆុងទីកាប់ណាមនុស្សមងវិធីសាស្ត្រគង់លោកក្មានកិតផ្ដៅទីតឡាំការអប់រំនឺកិតហ្នឹងទីសាញូញូនិនយាកិតអប់រំនឺកិតហងពុបនួយបកថាគង់លមិនលមួយគង់លមិនលមួយកិតផ្ដៅពុបនួយបកថាហងលមិនលមួយណាហងអនុរណាំហោកិនឡែ
អាយ៉ាពួយពួយយ៉ាលែលែយ៉ាតងតងហុកកណោបណែញុគិតបណៅបោះពនួយបោះកថានឹងហងបោះពនួយបោះកថាអនិតកណាំតែនលមិនលមួយពិបាកនឹងទីសានឹងកាត់យោលយ៉ាពូណៃកាត់យោបងីផៃនឹងបនិតយោឡាននេះបើហើយនឹងបបណាំសេហិងកើកាត់យោនឺកាត់ណាយ៉ាពូណៃយ៉ាយ៉ាពូណៃយ៉ានេះរ៉ាទេជាកលៀងទិវិស័យចាំដែរបើវើហើយអនុកោកងលោកណាកងលោកណាណាកាន់យ៉ាវងីផាំងកាត់ហោតអ៊ីអនុសោះអកថែមជាព្រុយ៉ាឡែលមិនលមួយយ៉ាបបងីផាំងកែរឿងគេសូមជោគជ័យអលំការអប់រំអប់រំមនុស្សចោលនេះវិធីសាស្ត្រទីសាកូនកិតមឹកមេបដៅទីតលំការតរពីយទីតលំការអប់រំអប់រំនឹកកិតទីតัวកិតបដៅវិធីសាស្ត្រទីតលំដល់ការអប់រំបតបតើហងសៀមសៀមណាហងសៀមសៀមណាតាលមេរៀនហងសៀមសៀមអ្នកការរំលឹកហងសៀមសៀមណាទីក្លៅកាត់ដៅវិធីសាស្ត្រសន្សំសន្សំហៅកិនហាបាំងបុខិនវេនឺនឹងចិនសៀមហាបាំងនោះហាបាំងសិនបាំងសិនហាបាំងសិនហាបាំងសិនហាបាំងសិនណាថ្ងៃនេះជួនកាលទេទៅប្រមាណនឺថ្ងៃហងថ្ងៃនេះទេយោយលអាកលវឹកឈុងទីកោនឹកទេតពីអម្លែតអាកលយុទ្ធជាតិគូស្នេហ៍ខែយុទ្ធជាតិពុទ្ធទេតក្លងពពេលមនុស្សនឹងជួនកាលទៅខិនពឿនឺនេះឌីមេស្មោអាកលនឹងទេនឹងជឹងអងនឹងជឹងអងទេយ៉ាប់ផ្លែទេយ៉ាប់ផ្លែនៅវឹកសុំការអប់រំរបស់ថ្ងៃនឹងយលអប់រំហិកម៉ាត់ណានឹកនេះយុទ្ធជាតិណានឹកនេះយុទ្ធជាតិខិនពឿអាកលស្នេហ៍ខែនឹងមេស្មោទេយ៉ាងយ៉ាប់ពងអាចអនេះជាហាសារបៀបកងណាកងលោកម៉ែនក៏តែងទឹកដៅទីតលំការអប់រំអនុចរកិតទី3យានអ៊ូស្លូមយានម៉ាណែញូកងកងយ៉ាកិតអ៊ីអូទីអាយទេអកានណតាលអាយតកូរអានមងវ៉ាសៀតយ៉ាពូណៃយ៉ាហូកិនតាហាបងអូកិតអ៊ីអូឡូតាលពីកែកែយ៉ាពូណៃយ៉ាតាលពីកែកែយ៉ាពូណៃយ៉ាយើងទុយលិនស្នឹងលែពុពនិចងៀបងៀបាំងហីលែនឹងសោប៉ោះប៉ះហតាអូមកសោះប៉ះយ៉ាងយីប៉ុណ្ណេះនេះប៉ះតែកាជឹងទិញយ៉ែណាបោះពនុយទៅហ្នឹងញ៉ាំតែតែហ្នឹងគេឡៃបោះពនុយងីប៉ាំងហ្នឹងខ្លៅទៅឡៃក៏ខ្លៅគេញ៉ាំជឹងយ៉ាឡៃយ៉ាឡៃងាក់ព្រូវមកឡៃមេមេបោះញ៉ែងីប៉ាំងបោះពនុយមិនមួយងាក់តែលីតែលីថោកលេអូនលោកណៅមនុស្សមឹងយុទ្ធសាស្ត្រមនុស្សមឹងវិធានការកង្កាត់ផ្ដៅទីតលំការអប់រំនឹកកាត់ណាគឺកតែងតែបំយោណាកតែងតែបំយោគឺនេះហងគឺនឹងណាពួកសៀមហើបើឡពតនីក្ដែរហើអកាន់ហេបោះញោមណាប៉អែតែលើហើងាក់សៀមថ្ងៃនេះហើអកាន់ហេបោះតថ្ងៃគេមកណែនយុតិហើយគេយ៉ាមកហងស្ពបយុទ្ធសាស្ត្រតពីនេះនេះមនុស្សមឹងដោយសារលោណានេះមនុស្សមឹងយុទ្ធសាស្ត្រដោយសារមនុស្សមឹងយុទ្ធសាស្ត្រយុទ្ធសាស្ត្រកងលោកកម្មានផ្ដៅនេះងាក់ពេលកិតណាជឹងជាយ៉ាហាកៀងកងទទួលហៅកិត្តិយសយ៉ាប៉មើលមកចែកដល់គ្រូណាម៉ាសាអល់ឡោះអក្បរណា
ជាយើលងិនតតាមកូរអានវិញគេធម្មតាគេធម្មតាជាកិត្តិយសជាកិត្តិយសពីអល់ឡោះបាទអងអងម៉ៃម៉ៃមីបែតពឿនសបថាលេតាំងពីគង់លោហរម័តគង់លោកណាំមេតៃតាំងពីកៅថ្ងៃនេះយកដុកទ័រអាប់ទុលហាលីមគាត់ហូបយ៉ែនណាហៃហៃយើតតប៉ាំងប៉ណែជីនឹណាប់យ៉ាងណាបើកាយហាត់តៃញ៉ាអាចជឹងជីយ៉ាស់ហ្នឹងណាប្លងណៅហៃហៃយើគង់តប៉ាំងអងអងម៉ៃម៉ៃមីបែតពឿនគង់តប៉ាំងដែលជីយ៉ាស់ដែលជីម៉ាក់យើកាន់តែគិតទៅយកបាញ់ត្រៃគិតតែយកគូគយលនហូមិតទូនស្វាយទីយ៉ាងប៉ាន់កម្មវិធីញ៉ែលត្រៃគលថ្ងៃនេះសឹងលកលកលបោះសាងតតជួបតតមកគូហ៊ីណាទីតឡាំកាតបតើនឹកចោជាពិសេសនឹកចោតទីសមិនបច្ចេកវិទ្យានេះសិនណាអប់រំយ៉ាងលែកយ៉ាងនឹងប៉មឡាំនេះមេត្រៃជាកោយករបៀបអប់រំកូរអានវើបងណាមេជាកាយករបៀបអប់រំកូរអានវើព្រោះណាទេជាកាអាម៉ាល់ទេជាកាអាម៉ាល់ទុយសៃយកគេយកហាគេកំពើមើលមេនិយាយកូរអានទីតាមកូរអាននេះហកិនបុកនួយមនុស្សាធម្មតាអូនតែនេះជួនកាលនទាស់មនីអៀវណារបៀបអប់រំលឹកចោលហ្នឹងឯងបើជួនកាលនទាស់មនីអៀវណាប៉ុន្តែជួនកាលទេវើនៅអ៊ីឡាមគីតាបរបស់ត្រៃជួនកាលទេវើនៅអ៊ីឡាមគីតាកូរ៉ានដែលអល់ឡោះស៊ុបហានណូថាឡាហូបយេខាលអាគីអាគីដល់ឡាមកូរ៉ានហូបទៅពីសាអ៊ុលឡោះយ៉ាកាតឡុកសម្រាប់ត្រៃកូរ៉ានយ៉ាកាតឡុកសម្រាប់សាខាជាពូសបាយហីកុំប៉ោះហូបប៉ោចំណងជើងនេះម៉ែអន្តរកាបហតកបតកាន់ដើម្បីជាការចូលរួមលិនលកៅប៉ោមឹកហាសាវៈសៀកហាសាវៈសៀកហាសាពុកៃពីយោហាសាកោហាសាការអប់រំលោកមែនបនិកិតណាតើលោកមែនកិតចាប់ដើមអប់រំនិកិតហ្នឹងហងពួយលែហងតងអាតោកិតអប់រំនិកិតណាហងយបាអល់ឡោះស៊ុបហានអូតាឡាហុំយ៉ៃហូបញ៉ែខានហូបញ៉ែខានតាលតាលត្រៃមឹងចំណុចតឡៅរឿងពពិសកងលោកម៉ានចាប់ដើមអប់រំអប់រំលោកកិតអល់ឡោះស៊ុបហានហូវតាឡាហូហ្វរម៉ានទីតឡំសរះលោកម៉ានឡៃវ៉ាអ៊ីឌកាលលោកម៉ានលិបនីហ៊វ៉ាហូវយ៉ាអ៊ីឌូហូយ៉ាប៊ូនៃយ៉ាឡាទុស្ស៊ីរគបិលឡាអ៊ីនស្ស៊ីរកាឡាធុលមុនអាធីមតានហតាវ៉ាតកាលលោកមែនញូហូមយ៉ៃកៃពីយោណបនឹកញុវ៉ាហួយ៉ៃដូហូទីតឡាំហាលអះវ៉ាលកាដាអានជាការបះតៃណាជាការបះតៃហាកិតកងលោកមែនចាប់ដើមទីតឡាំពូតបតៃអនុចោអនុកិតនឹងផ្លូវពីញូណានយ៉ាយ៉ាពូណៃយ៉ាហងអ៊ីវងីប៉ាំងកាយ៉ាពូណៃយ៉ាយ៉ាពូណៃយ៉ាវ៉ាហើយអនុកោបើហើយអនុកោកងលោកណាំផនយមអូបាទថ្ងៃនេះជួនកាលដឹកទួតដែលអ៊ីវនឹងបើហើយអនុកោកងលោកណាំឡើងយឺតយ៉ាងឡើងយកណាថ្ងៃតែជែកកោអូអ៊ីវនឹងថ្ងៃយ៉ាងណាស់ស្អីណាបើហើយអនុកោកងលោកណាំណាបើហើយអនុកោកងលោកណាំណា
ហេតតៃមឹងអ៊ីវនឺកងផាត់ផាត់ងីប៉ាំងប្លោះម៉ាក់ណាញូហៅតៃអ៊ីវរបៀបនេះងីប៉ាំងជាគេយ៉ាលងីប៉ាំងអោប៉ោហូមើលមកចែកក្នុងកូរ៉ានហ្នឹងហ៎ហ៎ប៉ែយ៉ាពូណៃយ៉ាឡាទុឈរិកប៊ីឡាហៅតងឈរិកហងប៉ោជួយបើហើយអនុកៅក្នុងលោកណាំហៅតងឈរិកហងអល់ឡោះស៊ុបហានាហូវតាអាឡាជួយសំដៅគេសំដៅងាលហើនេះយ៉ាប់តែបាហាសាអល់ឡោះស៊ុបហានាហូវតាអាឡាកកោហើនេះយ៉ាប់តែតៅហេតនៅបាអល់ឡោះស៊ុបហានាហូវតាអាឡាប៉ោរបស់ហើនេះអល់ឡោះហើតងឈរិកហងអល់ឡោះជួយចាប់ដើមហងចំណុចគង់សំខាន់ជាងាងបំផុតតទីតឡាំដំណើរជីវិតរបស់មនុស្សសិហិងកពោចាត់តាំងបារណាប៊ីណាប៊ីរ៉ូស៊ូរ៉ូស៊ូលពេលយោជាមនុស្សាដាក់វ៉ាមនុស្សានេះក៏ចាប់ដើមក្នុងចំណុចនេះដែរណាណាងាក់យបើបតបៈគូតៅហេតកាងាក់យបើពេលគឺអល់ឡោះស៊ុបហានាហូវតាអាឡានញូញូច្បាស់កាឡាទុស្រីកប៊ីឡាជួយយហើឈរិចហងអល់ឡោះស៊ុបហានាហូវតាអាឡាប្លូណៅកាត់ខានមងលទ្ធផលឈរិចហេតគេសុំវើហើយអនុកោហេតគេសុំកោខហឺប្រៃជិរិចអល់ឡោះស៊ុបហានាហូវតាអាឡាអូខានសបខានសបវិអ៊ីនជិរកាឡាហ្សុលមុនអាហ្សុសបបបពូជិរិចនឹងញូយើជាវ៉ាលឹមកងផតផតប្រងហេតគេសុំអល់ឡោះស៊ុបហានាហូវតាអាឡានៅកាលីម៉ាមនីហ្សុលឹមហ្សុលឹមម៉ាណាញូជិរិចនេះម៉ាណាញូបើងាក់ប្រៃមកខ្លោកកងមនុស្សតកកោនេះងាក់ហងអល់ឡោះនេះបើស្មោកកាប់នឹងយូសលឹមញូហោអាចយ៉ាងនឹងជឹងអគឺយោប៉ោកាប់ជឹងគឺគេណទួយមនុស្សនេះបើបើស្មោកកាប់យ៉ាងនឹងជឹងតំពោបដែរកាលីម៉ាសលឹមយូសលឹមវ៉ាត់អ៊ូសៃហ្វីរ៉ៃឌីម៉ោទីនេះម៉ាណែយូចែកសិស្វាតូនេះឆុងហងលពីរបស់ញូមនុស្សនេះវ៉ាណៅពតញូតាលធ្នាក់តួហឡៃខ្លះកោអាចស្មោកអល់ឡោះស៊ុបហានាហូវតាអាឡាអូឡៃយ៉ាងនឹងយើងសំកិតណាហៅខានមឹងសបាប់ឡាហេតគេសំហៅឈរិចជួយនឹងគេយកសិបបែបពូឈរិចនឹងនោះជាសលាមនោះជាសលាមកងផាត់ផាត់ពងបកាចំណុចនេះលន្តកៅសង្ខេបតទៅនេះលកៅគុលកម្មវិធីប្រាយទុនសុខទីហើយនឹងអោអងម៉ែម៉ៃមួយបាទស្អាតទាំងពីរកងលោកណាំទៅអូនស្ពូនប៉ាអូស្តាសកងកាន់ហោបកស្រែវវិនហងវសិយ័នរបស់លោកកម៉ាន Natal នេះកាន់កងញូគឺជាហាសាគំរូកងសាមសម្រាប់ថ្ងៃដើម្បីមើលមកអនុវត្តតឡំជីវិតរស់នៅរបស់ថ្ងៃប្រចាំថ្ងៃគឺយល់លញូសំខាន់ពីវាមនុស្សហកាងបើសិនជាឡែអកេតាគោលជំនឿរបស់កាន់ហូសាមអយាគឺហូសាមអោះសាសអ៊ីបតហាហូសាសអ៊ីបតខែខែនឹងអោះហ្នឹងលោកកម៉ានកាន់ហូបតនេះកាន់តឡោកាន់ពីគឺមើលើងតោះហេតគឺអាកិតានេះមើលមិនយ៉ែញូសំខាន់ពីវាព្រោះមិនយ៉ែហងពុះភ្នែកកងល្មឿនកងពងីប៉ាំងយ៉ាងតូនលាជាជាសានិសោប៉ះតែហ្នឹងមនុស្សហ្នឹងពេលណែទៅមិនយ៉ែពងីប៉ាំងហងកិតកិតស្នាំងប៉ាំងតែបើតែមិនយ៉ែរបៀបជាលក្ខណៈគំរាមរបៀបជាលក្ខណៈហូពងីប៉ាំងអោះអានលញហូតែញប៉ាំងតំណក់តែចង់ផែញហូប៉ាំងអោះពោតទុយហងអ៊ីវឡំអាយ៉ាន់កងអល់ឡោះស៊ុបហានាហូវតាអាឡាប៉ហ្គើងកងលុកម៉ានយ៉ែហងនឹកកិតខៈមងពុហាសាប្លោះកិតខានសពបកែហ្នឹងនឹកសែជួនកានយកខានហូវថោសពបនឹងកែវិសេសនឹកតែត្រាអង់គ្លេសត្រាយ៉ាជួនកានតែខៈនឹកមងហ្គើងគេហាសាប៉ិនគេហូវខានសពបអជួនកានកោសួរកែលាក់តាមូលហេតុគេចឹងយ៉ាខៈលិន
បែរជាត្រាហូខានអត់លកោយ៉ាហើកំយើលើប៉ាប៉ាំងណាប៉ានិនយ៉ាកងាក់គេនឺដល់ញ៉ហូប៉ាំងត្រាអោហោគេយកលើពុះភ្នួយកងត្រាតបណាញ៉វើណាហូកិនពុះភ្នួយកងពងីប៉ាំងអោនិនយ៉ាសំបីបោះទុយហ្នឹងកណាល់រឿងតំកងអឡោះញ៉ែតាក់តងហងរឿងកងតំញុបដាននឹកចោញុបម៉ៅលំលប៉ាំងញ៉វើហ្នឹងក៏ញុបហេតផលគេហូកាសូឡៃម៉ានហ្នឹងជាប់ផងត្រាំតែហាអ៊ីនឹងដើម្បីប្រឡះខាត់ពេលវេលាគេយកលើទុយហងរឿងកងលោកម៉ានហូវសយ៉ានឹកចោកិនក្នុងកូរ៉ានអឡោះហុំយ៉ែប៉ោម៉ែឡូអ៊ីនឹងអ៊ីនសាអឡោះម្លាំណេតគេមឹកទុយលទ្ធភាពកងគេមឹកណាហូវតើវសយ៉ាកងគេអកាន់ហិមយ៉ែអ៊ីនឹងអ៊ូស្តាសហាសានកិនហុំយ៉ែយ៉ាវសយ៉ាទីសាអ៊ីនឹងអ៊ីនសាអឡោះវសយ៉ាទីតោត្រេបគុលទូនីទីប្រែដុកទ័រអាប់ដាល់ហាលីមយ៉ែបាំងហោអោជឹងហតៃមងទូនហាសានហូបោសរាយបាយ៉ាច្បាស់យ៉ាឡាវសយ៉ាទីសាយ៉ាបុណៃយ៉ាឡាទុស្រិកប៊ីឡាអិនស៊ីតកាលាហ្សុនវនអាស៊ីមហតៃមងកាត់បាយ៉ានលោកបានកាត់ខានមងគឺស៊ីរិកប្រោះកាត់ចាប់ដើមតាមើវសយ៉ាទីតួវវសៃណានអ៊ីនសាឧលមាខ្លះកៅអដកាពុភ្នុយនេះពុភ្នុយអល់ឡោះអតាពុភ្នុយលោកម៉ានពិលភីនេះនេះយ៉ាឡៃត្រៃឡៃពុភ្នុយនេះពុភ្នុយអល់ឡោះលោកម៉ានហើយពេលកាត់វសយ៉ាយ៉ាបុណៃយ៉ាឡាទុស្រិកប៊ីឡាប្រោះអល់ឡោះឡៃវវសៃណានអ៊ីនសាដែលថាខាក់នឹងស៊ីរិកហឺដៅនឹងអ៊ីបតាមប៉ាកៅយ៉ាបបសៃនានអ៊ីនសានាពីវ៉ាលីតៃហីយ៉ាឡាចលៃបំណុយអល់ឡោះជំនឿអល់ឡោះយ៉ាឡាចលៃបំណុយលោកម៉ាជឹងបបសៃនានអ៊ីនសានពីនេះបំណុយលោកម៉ាជឹងអេសទីម៉ាត្រូទួណាជឹងអល់ឡោះឡាទីបឆាត់ទីវ៉ាសៀតទីទួលោកម៉ាឡាបបសៃនានអ៊ីនសានាពីវ៉ាលីតៃហាមឡាតអ៊ុមមហ៊ូវ៉ះណានអាឡាវ៉ះនីវ៉ាហ្វីសលហូហ្វីអាម៉ៃអានីស្គូលីបបវ៉ាលីវ៉ាលីតៃកាអ៊ីឡៃយ៉ាន់ម៉ាស៊ីវ៉ាអ៊ីនជាហាតាកាអាឡាអាន់ទុស្ឌីកាប៊ីម៉ាឡៃសាលាកាប៊ីហ៊ីអិនមុំហ្វាឡាតុតិហ៊ូម៉ាវ៉ាសាហិបហ៊ូម៉ាហ្វីឌុនយ៉ាម៉ារូហ្វាវ៉ាត់តាប៊ីសាប៊ីឡាម៉ាន់អានាបៃឡៃយ៉ាស៊ុមម៉ាឥឡៃយ៉ាម៉ូជីអ៊ូកុំហ្វាអ៊ូណាប៊ីអ៊ូកុំប៊ីម៉ាគុនតុមតាម៉ាលូអល់ឡោះសោជឹងវ៉ាសៀតណេអល់ឡោះឡៃអាតាបុនវ៉ាសៀតណេលុកម៉ាឡៃកៅអល់ឡោះហ៊ូវ៉ាសៀតមនុស្សីនឹងពីវ៉ាលីតៃងាក់សែនទួកាមេមឹកព្រោះណាយ៉ាទុនហាសាន់កានីនេះយោគីជឹងអល់ឡោះដៅឡែងសែនទួកាមេមឹកអល់ឡោះខានសបាប់យានេះហាម៉ាឡាទុអ៊ុមមហ៊ូវ៉ាណានអាឡាវ៉ានីសបាប់គេជឹងដៅងាក់សែនទួកាមេមឹកគេយកឡែជឺដើមញុំហាហើនេះនេះមិនទៀនហើហងណាហងសំឡាញ់ប្លានប្លោះដៃម៉ាសាប្លោះណាប៉មុំហើទួធុនប្លោះណាប៉មុំហើទួធុនណាប្លោះឌីសពួយហើកាឌីសពួយកាឌីសពួយហើកាមិនទៀនសំឡាញ់ប្លានប្លោះដៃប៉ឌីសពួយហងណាហងកាហើតែមិនប៉មុំទួធុនកាអូលីណានអល់ឡោះដៅសុគួរអោណាទាំងលលឹមជាទំនានកាណាប្លោះលពីនេះនេះអល់ឡោះខានតាស្នាដៃម៉ាក់អល់ឡោះខានស្នាដៃយ៉ាអូនេះពីយ៉ាយ៉ាក់នេះនេះអល់ឡោះលោកវ៉ាសៃណានអ៊ីនសានវិវាលីតៃប្លោះប្លោះណាអល់ឡោះខានលះហាម៉ាឡាត់ទូអ៊ុមមូខានស្នាដៃម៉ាក់ណាហូខានយ៉ាអូពីនេះជាងពីនេះម្លំមានតែខានខានលេវ៉ាឡោះតាពីគូដានយ៉ាលេស្នឹងណាតែលំប៉ាសាររ៉ាប់នេះញ៉ាំតាធัวអាបវ៉ៃហឹងវ៉ាលីតៃលពីឡៃគងអល់ឡោះបដៅអាបវ៉ៃលពីឡៃគងអល់ឡោះដៅវ៉ាលីតេនតួលពីនេះឡៃគិឡាងឡៃអាបវ៉ៃក៏ម៉ាយ៉ាវ៉ាលីតេនក៏តបតួយថាម៉ាយ៉ាតទៅពីស្លីសមើកាលីម៉ាស់នេះចេះលពីស្លីសមើវ៉ាលីពេតវ៉ាលីតេននេះចេះលពីវ៉ាលីតេនជាងអងមើលពីវ៉ាលីតេននេះណាស្លីសពីអាបវ៉ៃជាងអងជាងលពីនេះនេះវ៉ាលីតេនឡំគូតអានអាយ៉ាត់ឡៃក៏ដែរបោះអល់ឡោះឡៃបវ៉ាសៃណានអ៊ីនសានពីវ៉ាលីតៃពីវ៉ាលីតៃហីណានពីណានណានម៉ាណាញុម៉ាយ៉ាតតពីដៅអេសទីម៉ាដៅមើត្រោហ្នាលូជា
กยอกิกยอเลกาลิมะวาลิดวาลิดเอานะวาลิเตนมากาลิมะวิลาตะวิลาตะนี่ซิฟัตกะไมมันยาฮุฮุซิฟัตวิลาตะอ๋อมาชาอัลลอฮ์เต็มเนี่ยฮะยะละลปิไลยะกออัลลอฮ์ละอาบะไว้มายะยะกอตึลปินั้นดังอิติมามุตะยะยะโอเลนั้นเนี่ยตัวกาลิมะนี่ฮุสลิลปิกอตอจึงนี่ยะละยะนี่จะมาลิยะตักเกียร์กูนะกูปุสิกกะลิกะลกุรอานโอเลนั้นฮะปิละกูไลกงอัลลอฮ์ดังวาลิเตนปิปินั้นอัลลอฮ์ปะดังะเซมตัวกาแม่มึงปันดามึกตะกาแม่มึงตะกงแม่เจฮะฮะมาชาอัลลอฮ์มึกตะกติแม่เจอายะไลกะเดอูดอลิบะมนือมึงอายะเนอัลลอฮ์ละตอลัมซูเราะห์บะเกาะเราะห์วะอิดอะคอสนามีซากอบะนีอิสรออีลลาตะบูตูนะอิลลัลลอฮ์วะบิลวาลิดัยนิอิห์ซานปีนี้ยะมุตะกมาเจซูเราะห์นิซาวะบูตุลลอฮ์วะลาตุชริกูบิฮิชัยอะวะบิลวาลิดัยนิอิห์ซานจิงบิลวาลิดัยนิมุตะกแมเจงนิลัมซูเราะห์อิสรออัลลอฮ์ละบะกอตอร็อบบุกะอัลลาตะบูตูอิลลาอียะวะบิลวาลิดัยนิอิห์ซานวาลิดัยตุงปิลัมซูเราะห์ลุกมานะกายบะวัสไซนันอินซานะบิวาลิดัยฮิฮามะลัตบะลุมจึงลปีนี้นี่อัลลอฮ์อย่าเยาะเล่นข้างกันนี้อัลลอฮ์โปสนะได้มาอัลลอฮ์โปโพดังะเซนตะบิอัลลอฮ์โปสนะได้มาลูจิงะเซมาลูจิมึกตางมึกตางจิงสบับอัลลอฮ์ข้างสนะได้นี่เตียนให้ดิสปูให้กองบากะปะมอมฮะปะมอมกะฮะปะมอมตัวปะมอมตัวทนกะโอเลยะนั้นเนี่ยหะดีษนบีมั้ยนบีสัมดานะถึงก็กล่าวกานี่Hadith Abi Hurairah, hadith sahih dalam sahih Bukhari dan Muslim, dahagan lakaima, ja'a rajulun, faqala ya Rasulullah, man haqqun nas bi husni sahabati. Nabi sebut klau ni bang yen. Bo ehtima mek tak mek yen. Qala ummuk. Qala summa man? Qala ummuk. Qala summa man? Qala ummuk. Qala summa man? Qala abu. Klau bang, jing hadith Nabi ni sedang yau Allah pedang ni kan. Walidain ni. Masya-Allah. Jing lebih Allah pedang apa we? Lebih lagi Allah dah kemkan ini lebih lagi validen lebih nanti sampai dah ngak sem dah tua baik sama ngak sem sama lebih lagi dah apa wain yau sampai mukau tengok ya oleh nan ayat baris Allah sebut apa wain kaya le baris nanti halak nanti masalah kung ya benglu lece mak jeng dalam surah nisa Allah le wali apa waihi le kulli wahidin min humas sutu wali apa waihi dah apa wain lebih nanti validen jeng oh Ya Allah. Cek cong. Cek cong. Dalam surah Yusuf Allah la wa rafa'a abawaihi 'alan arsy. Dari habila bi mas'uliyah bi ge ya dak abawaihi. Ha. Hanil mek tengok ka kiyah je. Dalam surah Kahfi Allah la wa ammal gulamu fa kana abawahu mu'minain. Lebi ni dak mek tengok hang jah je. Ha. Ni la la ke jamaliyah. Wallahi jamaliyah tak fi Quran. Ni cũng tới sneng tal on ni Allah pandang ni. Ti sneng la Quran ni wajib ja ken cebah le mang po bang. Ya le ni ngak sneng tal ni. Ha. Tu pai Quran tu tak sneng tal oh ha. Ya ke ya ke le ngak nak. Ya ke ngak nak. Masyaallah. Lem ya hak ti tua. Lem ya hak ni hak kong kong uslub takbir Quran ni. Ha. Dalam surah ke dalam surah Al-Ma'arij. Allah la yubashshirunahum yawattul mujrimu yawma idzim yawattul mujrimu law yaftati min azabi yawmi idzim bi bani wa sahibatihi wa akhi wa fasilatihi allati tuwi wa man fil ardi jami'an summa yumji qalla innaha la zanazatan lisawa tatu man adbara wa tawalla lan kan bi ni la Allah kan cerita
ខាងរឿងកាលគង់មនុស្សជាប្រកាន់ជំនួសជំងាស់ពេលកញ្ញូកាន់បោះគុំយលខ្ញុំមើលនរកាយលពីនេះមនុស្សជាញូខេនមើលគេមិនលោះអត់ទៅពេលខ្លះពុយនរកានេះយអឡោះដៅតាភិរគុតអានតាភិរលនេះណាញូឡាឡៅយាហ្វតាទីមិនអាសាប៊ីយ៉ោមីអ៊ីទីពីបានេះអូកាមើលនឺញូយ៉ាញ់មើលនឺញូមើលនឺម៉ៃម៉ៃអឡោះនេះវ៉ាសោហ៊ីបាទីហ៊ីវ៉ាបានេះមើលធីវញូមើលហតេញូវ៉ាហ្វាស៊ីលាទីហ៊ីអលឡាទីទូវីតានញមើលពុទ្ធជះញម៉ៃកោបិលាញម៉ៃវ៉ាម៉ាំហ្វលអតទីជាមីអានញមើលមនុស្សទាំងពីរអលឡាទានយ៉ាអន្តគេសុំមកយុនជីអូតងាក់ពេលសឡាមាត់ខ្លះមិនពឿនរកាតើតាពីលពីនេះវ៉ាឡោះស្ពុតអបវ័យអូពីនេះបោះហុំមកចែកបោះបោបោតារជះម៉ាក់យ៉ាគេអ៊ូលម៉ាឡាយ៉ាគេជាងនេះគេយកលើនឹងយថោលអឡោះបដាញងាក់សេម៉ៃមើយយ៉ាលញមើលមែមើលមិនឡោះគេយកនឹងកាខាងនគរម៉ាសំបោះលើអូលីអាយ៉ាត់នេះអឡោះស្ពុតម៉ាក់យ៉ាតតពីនេះស្ពុតទាំងពីរមនុស្សនឹកតោក៏ស្ពុតធីវនឹកធីវក៏ស្ពុតមិនសេះហើយឡាទុនយ៉ាក៏ស្ពុតតែពីតួកាំងមិនស្ពុតអូឡានេះតាក់ពីកូដានតិយុអន្តសប៉ងស្នងប៉ងច្បេះលពីនេះជាសូរ៉ាអាបាសាលពីហាគូហាគើហុយក្តាហាគេអាខិរ៉ាត់អល់ឡោះឡាហ្វៃហ្សាជាអតិសខខយោម៉ាយ៉ាហ្វីររ៉ុមាត់អ៊ុមិនអាខីវ៉ាអ៊ុមមីហ៊ីវ៉ាអាប៊ីវ៉ាសោហ៊ីបតិហ៊ីវ៉ាបានីលីគុលលីមរីអ៊ុមិនហុំយោម៉ាម៉ាយោម៉ាអ៊ីសិនសាក់មយុលពីនេះហុយញ៉ាំឆុងទីពីពីឡោះមកមិនឡោះលពីនេះហើយពីលេហុយក្តាហើយគេអាចក្រាត់ហ្នឹងអ្នកដូចខ្លាមកសូកាញ៉ាំដូចខ្លាមកហាទេញូអេវ៉ាអ៊ុមមីហ៊ីវ៉ាពីស្ពុតម៉ាយ៉ាពីនេះទៅយ៉ាលហុយដូចខ្លាអេហាញ៉ាំឆុងទីពីមកនេះណាមកមិនឡោះកណ្ដាលឡោះញ៉ាំពីទៀតចាំជាងទីក៏មកមកដូចខ្លាគេដូចខ្លានឹកចောင်းដូចខ្លាវិញគេយកលិលគប់ហ្នឹងវ៉ាំទីណោទីណោនេះហាក់មិនជីឡាថ្នាក់សាក់ម៉ាយ៉ាញ៉ាំពងទៅនេះហាសើងើអល់ឡោះបណ្ដៅអ៊ុស្លុបកូដានគេណាហូស្ពុតអពីនេះពីពីឡោះមកពូនរកាដែលសាហូតម៉ាត់ដែលសាគ្រប់ដែលសាប៉ាមូលីតួកាមេលីតួកាមេទៅប្លោះណៅអឺហាក់ម៉ាយ៉ានេះហាពីណាអល់ឡោះបដៅទីងាក់អ៊ីបតណាប៉ាអល់ឡោះអល់ឡោះបដៅកតុបមកណានងាក់សេមតួកាមេមើលមកឡាគុតអានវ៉ាកតរ៉ាប់ប៊ូកអលឡាតាប៊ូទូអ៊ីឡាអ៊ីយ៉ាវ៉ាប៊ីលវ៉ាលីតៃណេសហាតៃនុអល់ឡោះបដៅទីងាក់អ៊ីបតណាប៉ាអល់ឡោះវ៉ាចិត្តដៅបទឿហាក់តួកាមេមកគឺតបកោអីបតបកោមកយយូនងៃទីទួហើយពីណាអល់ឡោះបដៅតែសុគូតណាប៉អល់ឡោះអល់ឡោះបដៅតែសុគូតតបងណានសុគូតណាប៉តួកាមេតួកាមេអានិស្គូរលីវ៉ាលីវ៉ាលីតៃយ៉ាវ៉ាលីវ៉ាលីតៃកាវ៉ាអ៊ីឡាអ៊ីឡាយ៉ានម៉ាស៊ីហាតៃមកអល់ឡោះបដៅតែសុគូតណាប៉អល់ឡោះអល់ឡោះបដៅតែសុគូតណាប៉តួកាមេមកអូលេះអូលេះណានអ៊ូលម៉ាអ៊ីបនុកាស៊ីតឡាអ៊ូលម៉ាឡៃអ៊ីបនុកាស៊ីតឡាអឺវ៉ាជិបសុគតណាអល់ឡោះនេះយកកាទេវ៉ាជិបសុគតណាប៉តួកាមយ៉ាណាយកកាវ៉ាជិបទ្រីសុគតណាប៉តួកាមយ៉ាម៉ាយ៉ាទៅហើយឋានៈសកតឋានៈសកញ្ញានឹងពងទៅណាប្លោះណៅអ៊ីបណូអប៉ាឡាអ៊ីបណូអប៉ាឡាអ៊ីននីឡាអាឡាំអាមរ៉ានអក្រាប់អ៊ីឡឡោះមិនពីរិនវ៉ាលីតាអ៊ីបណូអប៉ាឡាកាថោឡៃហូកហុំតាអូអ៊ីបតហាសាសាប្រប៉ាឡាញុំលពេះពងជាប៉ះឡាងអាសែនហ្នឹងមកហូប៉ះឡាលើអ៊ីបណូអប៉ះឡាជាងយ៉ាងអ៊ូលម៉ាឡៃទូនីក៏កណប់ដែរអ៊ូលម៉ាឡៃពីរុនវ៉ាលីតៃណាទីនុនវ៉ាតៃនុនវ៉ឡោះអ៊ីបារ៉ាត់នេះពីពីពងមួយសង្ខេបពងអាសែនមួយតួកាមកមើលនេះកាលពីរុនវ៉ាលីតៃណាទីនុនវ៉ាតៃនុនងាក់សែនតួកាមកមកយ៉ាងនេះទីនុនវ៉ាជិបយកងាក់សែនមួយវ៉ាជិបយកងាក់យកតោអាត់តួកាមកមើលវ៉ាតៃនុនតៃនុន
តវ៉ាក់សែយ៉ាស់លេងង៉ាអូតវ៉ាក់សែតវ៉ាក់សែយើបើយ៉ាស់ឡៃទៀងង៉ាយ៉ាស់ម៉ាយ៉ាស់ទៅហើយនឹកតទៅម៉ាង៉ាយ៉ាស់ទៅយកម៉ាយ៉ាស់ទៅយើងលេងយ៉ាគិសោះសិមិនតឡោទៅសិមិនក៏រូនទីក្លៅគេហៅកាអ៊ូលម៉ាកិតណតមហឹងហៅកាងនឹកហៅកាងនឹកណាយ៉ាស់ញូទៅក្លាំយុះណៅកណៅញូទៅប៉ាន់កាយប៉ាន់ក្លួងទៅតងយ៉ាស់ញូកតនេះយកកទេតោផ្ទះហ្មងណាហៅប្រងយ៉ាស់អង្សួរនឹកយូណាលោកយោគីហឹងណាយេស៊ូវយ៉ាស់ញោមយោគីលេនឹងបាបហើទូនេះឡៃលិនមកតឡៅទេណាលិនងាក់យ៉ាស់នេះយ៉ាងនេះយើងលិនងាក់បាបយ៉ាស់ណាលិនងាក់បាបយ៉ាស់នេះយ៉ាងនេះនេះអូលម៉ាឡាវ៉ុនឡោះពីរុនវ៉ាលីទេទីនុនមកតៃណោះពេលងាក់សែមនុស្សជាយ៉ាស់លេទីងាក់អោហូតវ៉ាអោណេទូសណាត់ត្រៃខិនសតកោសតកោអោហូតវ៉ាអោទៅមិនមកយ៉ាស់ទៅហើយងាក់សែមអោតវ៉ានឺត្រៃអកាន់មកដោហោទីនុនមកតៃណោះឯគេនឺត្រៃបាសងសឹកគេសងសឹកសងសឹកហ៎ហ៎នឹងសងសឹកគេមកយ៉ាងណាលើខានញ៉ែខ្ញុំខេបឡាយងាក់សែមកទួរកាំងមែមើនេះមកទួរនេះញ៉ែពងជាងអិលមកពងដែលត្រៃហូនេះញ៉ែពងជាងកុំម្លំកុំព្រេមយ៉ានេះលើខានតែមនុស្សកុំហូតោហ្វិកលូជាងតំទុនយ៉ានេះនឺកុំងាក់សែមកទួរកាំងមែមើវលោះឯនឹកពីពីចលាការតំទុនយ៉ានេះណាំញ៉ែនឹកកាយណាក់ត្រាស់កាងទួរកាំងមែមើนั่นอุลมาละยะละหึบออกกลางเตาฟิกคือถอดตุนยานี่ฮึรู้จุนี่ยึบพุงอะเซมหึงฮึหึงตัวกลางมายะฮึมาซะหัดตะยอยันตามายะตะแฮได้ซาดีตายได้ซาเตยนั้นกนบลงเตยตอมตุนยานี่อาคระฮะจึงดินละเกาจับตมนี้ตัวซาฮะมัจลีนะเป็นตัวบ่ฮะละเกาอุนปูนปะอุสตาสกองกันโฮบอกสรายวะวินฮองวะสยันลุกมานកងជាហាសាគំរូសាមសម្រាប់ថ្ងៃតានវាសយ័នទីតរកងអន្តនបកស្រែនេះគឺផ្ដោតសំខាន់នៅទីងោព្រុងៈសាមនៅប៉មេមើក៏យោយ៉ាទៀតថាយលែព្រុងៈសាមនៅប៉មេមើនេះគឺសំខាន់ពិភាសម្រាប់ថ្ងៃអាចដែលសពំកងកែជោគជ័យលំទំយ៉ាតានអាខេរ៉ាន់ទុយរយៈព្រុងៈសាមក្នុងមេមើយានិនលំនាមថ្ងៃជានិកស្ចរថ្ងៃវៅជាសោះគុណៈសាមនៅប៉មេមើថ្ងៃខណ្ឌយលហតៃមកទីកកុសនៅប៉អល់ឡោះសុផានហូតាឡាវឡោះយោវ៉ាសៃអឌីសាអ៊ូស្តាសសានកានហូបោស្រែតេតងហងើងអាគីតាតេតងតោហេតកកុសនៅប៉អល់ឡោះសុផានហូតាឡាកងលុកម៉ានហូកែបយោនៅប៉នឹកិនផ្ដាងាពុបតបមកនិនម៉ែគឺកែបយោដាងៈសាមហងតរងមេមើហ៊ីនិនហូម៉ាណាឡេគុណៈសាមហងមេមើនេះគឺសំខាន់ពីវាបើសិនជាថ្ងៃជាងកងៈសាមនៅប៉មេមើថ្ងៃជំនេះកងសាមតានយ៉ាស់លេតងៈត្រាស់ការនៅប៉ហងមេមើគឺថ្ងៃជំនេះកងខ្យាប៉ិនជាកោអ៊ីតាសាសម្រាប់ថ្ងៃមើនៅអ្នកអ៊ីអ៊ុកបីហើយនឹងដើម្បីឡាស់ថ្ងៃខាត់ពេលវេលាលវីនឹងខាន់ព្រះអ៊ូស្តាសហាសាន់តងបកស្រែសិនស្កកែមកងើងវាសយ័តរបស់លោកកម៉ានហាអានលើវាសយ័តទីក្លៅវាសយ័តទីក្លៅមកអតូមតូវាសយ័តលោកកម៉ានកកហូវាសយ័តកកហូកៃពីយោណតាលអនុកតនឹងយូរនឹងយកអល់ឡោះស៊ុបហានាហូវតាអាឡាហ្វរម៉ានទីតឡាំស្រះលោកកម៉ានឯងអល់ឡោះស៊ុបហានាហូវតាអាឡាហ្វរម៉ានឡៃយ៉ាបុណៃយ៉ាណាលោកកម៉ានតតែបន្តអ៊ីយូនឺហងបងប៉ាងកងណាអ៊ីយូនឺពីប៉ាងកងមានទីគេយល់យុទ្ធសាស្ត្រកងកងណាអ៊ីយូពីប៉ាងកងកងណាយ៉ាបុណៃយ៉ាអ៊ីនណាហាអ៊ីនតាកូមិសកាលហាបាទីនមីនខាដាលិនហ្វាតាកូហ្វីសខរ៉ាទីនអូហ្វីសសមាវ៉ាទីអូហ្វីលអរយ៉ាទីប៊ីហឡោះអ៊ីនណាឡោះឡាទីហ្វុនខាប៊ីរលោកម៉ែនតតែបន្តការអ៊ីយូនឺរបស់គាត់នឹងហងបុកនួយរបស់គាត់ថាកងងីប៉ាំងផុត
កលែវើហើយអនុកោសុបិបិញោយ៉ាលែយើហើហោងាក់សៀមអតោហោបហើនេះគូសៀមអតោគូយ៉ាណាវឡៅពូនគូសៀមពូយ៉ាណណាសំនួនញោតើអោញោដើ48ដាស់កងហើហោងាក់វើហើយអនុកោវឡៅពូនគូសៀមអតោពូយ៉ាកងហើងាក់នឹងញោតទីតឡាំចិត្តតោអាតោញុតោទីលងីអាតោញុតោទីឡងពោបលហិញុអូវើហើយអនុកោណាហាកិកងហើហងាក់សៀមណាពោអកានេបែបកហើតពីតអាកាយតតពីហងកោរៃវើហើយអនុកោយ៉ាលហើងាក់យ៉ាវឡងកោអល់ឡោះស៊ុបហានាហូវតអាឡាបែបហើណាបែបហើបោះបែបហើតបោះហើអ៊ីនណឡោះឡាទីហ្វុនខាវីរសពែបអល់ឡោះស៊ុបហានាហូវតអាឡានឹងជីបោកងលមិនលមួយបោកងផាត់ផាត់ថៅតើទីតឡាំចំណុចនេះណាលុកម៉ែនកាត់ខិនរំលឹកវស៊ីយ៉ាតាល់អនុកាត់ឡែវើហើយអនុកោហើងាក់សៀមតួឡៃដាស់ដើឡៃដាស់ក៏ហឺហូបបោកហើយហើងាក់យ៉ាតួឡៃដាស់ក៏ហឺបោកហើយអូលេយ៉ាដិនណាហើពួនប្រែងងាក់អត់ការកងសំការកងសៀមណាយោវ៉ាក់សៀមវ៉ាក់សៀមប្រៃនឺនេះគឺងាក់សៀមណាវ៉ាក់សៀមបើគឺបើនឺនេះងាក់សៀមត្រៃត្រៃដែលវ៉ាឧទាហរណ៍តែឧទាហរណ៍តែប៉ោឧទាហរណ៍ជាក់ស្ដែងពេលកងត្រៃណែប្លៃតាតាឡៃអាសាឧទាហរណ៍ណែត្រៃហៅត្រាប់អើទេខិនងាក់បះឡែត្រៃយ៉ាប់ពភារូបឯងតពីជួយតែញ៉ាប់ពេលលុយនឹងនៅតែម្លឹងដល់ពេលបញ្ញតភែអន្តគេអន្តបសិយាមញូតពេលញូថោងាក់សៀមណាបសិយាមញូអន្តពេលញូថោបរិច្ចាគរណំពូងាក់សៀមណាសៀមនេះយះវកសៀតទីក្លៅមងហតុមតុវកសៀតលោកម៉ែនគងអល់ឡោះស៊ុបហានាហូវតាអាឡាហុំយ៉ាទីតឡាំសរះលោកម៉ែននេះទូសុអៃទីឯនឹងលកអូនពូនពីពីណាឧស្តាហ្សានកងកណ្ដោបោស្រាយហាសាវាសយ័តកែកងសែមពីពីកងលំនាមត្រែជាមេមឺជាអណាព្យាបាលកងត្រែតបតើណាលើកត្រែត្រែថោប៉ោអែតែញោខិននិយាយលវឡោពូនព្រះងាស៊ីតូនឡែក៏តបោព្រះទៀតបោកែតេតងងឹងប៉ះឡាអត់តេតងងឹងផ្កាកងសែមពោះពេលណាត្រែខាន់ខាក់ញោត្រែយ៉ាខាត់ញោទុយនឹងកែហើយងាកញ្ញាណាដូស៊ីតូនឡែក្ដាក៏ប៉ោមើលមកគុណគូវើហើវើកែកែយ៉ាងតែតែហោះនេះគឺជាហាសាវស្យ័តកងសាមសម្រាប់ថ្ងៃជាងអ៊ីស្លាមដើម្បីមើលមកអនុវត្តដើម្បីមើលមកតបតើនេះចោតថ្ងៃហោះឥឡូវអ៊ីនសាអល់ឡោះថ្ងៃកាន់នេះតនៅវស្យ័តថ្ងៃកែវស្យ័តទី5ហោះអ៊ីនសាអល់ឡោះលកោទៅអាដុកទ័រអាប់ដុលហាលីមដើម្បីហោះបន្តណាកែហោះណានីហតៃមើលតែហូប៉ាំងវស្យ័តកងទូនហាសានខានកានីណានយើលយើលជាយូអ៊ីស្តេឡាអាកាប់យូលមរ៉ាកបតុលឡោះអាហ៎មរកបតុលឡោះពេលថៅលេត្រៃអត់មកនឹកទេតំពីកាប់ងាក់គិកទេប៉ោញថៅតបឡាពុយខ្លាំងអល់ឡោះតបឡាពុចកាអល់ឡោះនេះទេតំហាគិសាសេទីណាអ៊ូម៉ាត់កាត់បាណតំហាកាងយិបេណណាកាត់ខិនសាអ៊ីម៉ានហាកាងយិបេណណាកាលយេសោបេណបៃញុំសិតហើយប៉ោនឹកងាក់កំខ្លាំងបេណខានឡាបេនិចបេប៉ោលេនកិនពូលេនណានអូហើប្រៃពេលមើលកាមអាតបហើប្លែកពេលពេលកាមលោះនៅខានប៉ោហើពេលនៅមងបងណាព្រោះណានឹកយាងយាពេលច្បាប់ឡាយះលេងងាក់ណានប៉ោលេងថាអត់ទីអល់ឡោះទេថា
Allah tu tahu. Habil umat mit kalimah seorang ni neh kong yit pe hem kan ni na umat he. Umat le desa sa kalimah ni kau mat te ka he ka ka lo heung po he. Blok kau harap le kalimah ni ni Allah ngak pe he klah pun neraka. Ni yu le kalimah ha yu le maraqatullah. Ni hadis kong Jibril su nabi le man ihsan. Al ihsan anta qutullah ka annaka tarahu. Dalam riwayat muslim ke lai anta sallah ka annaka tarahu. Khoi tu Allah seolah lah ya Allah boh tegai ni. Ni yu darajatul ihsan. Jeng oto ba temu ba siat tegai tipa. Ha wasiat kong ayat kong len ba kan ini na. Wa wasainan insana bi walidayhi hamalathu ummuhu wahnan ala wahni wa fisaluhu fi amaini an iskurli wa li walidayka ilayyan masir wa in jahadaka. Allah lah kau wasiat bagi manusia ngak sen mung tua gama ya nyu ke yo le mak nyu ne hom ten nyu hang na hoa toh na ba mom nyu hang tua ton oleh nan kena hu pe sukut lulu na pak tua gang ha sukut me pak kau tan sukut na pak tua gang me me hu wa in jahadaka ajat ngne Allah lah yah lah ya tua gang me me hu nan nyu kham hu nyu dai hu ngak syirik hong kau ngak chong hong kau ngak phi mak siat me pak kau fala tuti huma ju ya hu taat tua gang ju ya hu pang bok noi tua gang me me hu tetapi wa sahib huma fi dunya ma'rufa hu gai le pang bok noi ma ya op ya ke yo le ma ya dai bok noi chong dai tengak chong dai ngak syirik tetapi bu ngak sem tetap wajib ngak sem walau tokop an yo kong tok klang tok ngak sem yo kong semong ta ma ya ne tok lam ukma islam ataupun tok kang ngiu islam ni yo le bu ngak sem rahmat islam na hoken semdang na pak gang islam ga islam ko ne ho yo teng ngak ngak sem tu gang me me to telum tun ya ni bu kong hote tong ukma na lo ha taim nan wasiat Luqman la wattabi sabila man anaba ilayya ini ni Luqman khan nu kat la kanya pai ka tu jalan jalan kong yau tu jalan jalan kong yau ulama le jalan kong yau nanya jalan nabi nabi jalan gan iman sebab ke lebih ni ni hadai man Luqman ni thamda ba siyat kat yau tun hasan khan ni kan ni khan kan ni kat khan ro kat khan sebab ye ha ha wa ma ya dai ke deh ya le pu ni chong tengak tu jui yêu kia tôi về jalan cũng yêu cái yêu lại jalan cũng yêu này bà thì nam mong phụ xem bà thì nam mong sụt cả như năn nhớ phụ yêu thật thật yêu như và là pon haga cái đấy al học của ai yết ta bạc al học là học của ai yết ta bạc phụ yêu yết yêu như và là pon haga cái đấy phụ nữ yêu yết yêu chứng lúc mà và siết về cái nữ cận ấn bà tôi jalan yêu chứng lần chập tận đấy inan ang ang mai mai wa tas ai tum pi kong lo benam tui hong ri raya pu wasiyan robah lukman ri raya wasiyan tipa robah kan ke kan ho wasiyan kai pyo hong ne kan pda pa tui jalan kong yao jalan kong sam inan wa lao pon thna ta le allah pda te ngak sam hong me mu ri ko ta an na pa me mu pan ta bo sin je le hak ke kong kan mye pu chi pu phnoi a ta chi hak ke kong ho sam o chi hak ke kong chong mong jalan ukma islam ព្រះយកទុយអមរពីនិនប៉ុន្តែតូននិនក្តេះគូងាក់សាមរបស់តែគឺតូតងាក់ហង្កិនហោញូគឺជាហាសាវសញ្ញាក្នុងសំខាន់កែហើយនិនអ៊ីនសាអល់ឡោះតែតនៅវសញ្ញាទីលមើកែបែមអ៊ូស្តាសហាសានហ្វាំងហោ
អងអងម៉ៃម៉ៃមីវាសពតហន្តៃទាំងពីរដោយសារពេលវេលារបស់ថ្ងៃនេះខើចខាត់តែខើចតែយើងណាទេព្យាយាមសង្ខេបសង្ខេបខាងយើងសង្ខេបណាហាសិតអន្តបញ្ចប់ព្រោះវស្សៈនេះគេយកតប្រហែលជាទាំងពីរសម្លាំងវស្សៈសម្លាំងវស្សៈថ្ងៃនេះផៅហោទីនមើលមើលបាទគេអ៊ីនសាអល់ឡោះដោយសារពេលវេលាថ្ងៃលោកពាក់ក៏ប្លោះណាស់គឺកាយប់និយាយទៅយើងលោអូនយូលិនយាតយាណហាសាបស្យាណកហបតាកាពីអូហាអីតាហាសាតខុសគឺកណសាបតាមិនញ៉ាយ៉ាងនោះវស្យាទីមើកងលោកម៉ែនហោស្យាណបនឺកិនហាតៃមឹងតោហេហាតៃមឹងអាកីតាហាតៃមឹងតោហេមនុយទឿយពេលណៃតោហេឈុំឈុំហាមកចំណុចនេះទៀតយកឆ្កែពីបែហើយពីណៃគោលជំនឿរបស់ទេឆុងឆុងនេះយានិនយសំលុកមែនមឹកកោហំចាប់ដើមបតបៈគោលជំនឿនេះណាហង្កេហង្ខៈប្រេសរិទ្ធសរិទ្ធអល់ឡោះជឿនិនយាអល់ឡោះអក្បរហិកមាត់លុកមែនណាយ៉ាអងកេកោអល់ឡោះស្មហានហូតាឡាណាខាន់យ៉ាអងកេកោអល់ឡោះស្មតឡាប់ដែរយានិនហតៃមឹងទេហូតោហៃប្លោះបើឡៅពនឡំរុកុនអ៊ីស្លាមបណ្ដោះពរនគរអ៊ីស្លាមទីឡំរគុនអ៊ីស្លាមរគុនអ៊ីស្លាមរគុនទីសាពួយតកាលីម៉ាសាហាតតោហេតោហេអ្នកសកស៊ីណាទីដែលពោកញ៉កមិនដឹងកាន់អល់ឡោះទាំងអ្នកសកស៊ីណាពីមូហាម៉ាត់ហ្នឹងជារ៉ាស៊ូលឡោះហ្នឹងតកណាលណាពីជូនមូអាសណាប្លាយាម៉ានពូណាពីណានយ៉ាណាពីជូនមូអាសហ្នឹងជាបានណាតតូហុំអ៊ីឡៃហ៊ីណានយ៉ាតវ៉ាតកាកាប់យាម៉ានពូក៏ដៃចាប់ដើមហ្មងតោហេតោហេណាតោហេដែរនឹងមកណាញោតោហេនេះសំខាន់ពីព្រោះឲ្យពូអាកីតានេះសំខាន់ពីពេលហើយពីណាអាកីតាទៅឲ្យលីវណាអាកីតាទៅឲ្យហុចយ៉ាអមកការគ្រោះថ្នាក់សើណាយានិនទៅយ៉ាប់យុពីពេលគូនជំនឿរបស់ទ្រៃអាកីតារបស់ទ្រៃហើយពីណាអាកីតាឆុងពីឆុងអាកីអាកីខែឆុងទៅពីណាយានិនយកហតៃមកអាកីតាហតៃមកតោហេប្លោះណាលោកមែនតតែបន្តយុនឺអង្គងាយបញ្ញាបុណៃយ៉ាណាយ៉ាបុណៃយ៉ាអាកីមិសសាឡាតឹងសំញ៉ាងវែកហើយអូឡោះបាទហតៃមកគឺប៉ោប្លោះអតៃមងតោហេតណបអល់ឡោះស៊ុបហានហូតាអាឡាប្លោអតៃមងតោហេតញ៉ាប់ឡោហើយយ៉ាប់តែញ៉ាអ៊ីបតាញ៉ាអ៊ីបតាយ៉ាងណិសុំឡំទៀមយ៉ែលតោវ៉ាស៊ីយ៉ាត់លោកម៉ាណដងទីតឡំណាគិបនឹបាទណាអតៃមងអាកីតាម៉េចដងរឿងអ៊ីបតាណាប្លោណាអ៊ីបតាកងលោកម៉ាចាប់ដើមតឡៅរឿងពីអ៊ីបតាកងពងជាងយ៉ាងណិសុំអ៊ីបតាសុំញ៉ាំដែរយូជីកឹងអូកាម៉ាណានយុជាអវលអ៊ីបតាតកំពោជំនុំជំងឺអវលអ៊ីបតាតកំពោជំនុំជំងឺឡៅយ៉ាងតរហើយទីយ៉ាមកវ៉ាក់ស៊ីយ៉ាចុងក្រោយរបស់នបីទេមូហាម៉ាត់សុលឡាឡោះអាលីហ៊ូសាឡាមណាកិត្តជ្រើសរើសមើលវ៉ាក់ស៊ីយ៉ាពិតសំខាន់សំខាន់មែនបងយ៉ាងអកីមសាឡាវើហើយអានិកោកងលោកណាំផ្ទឹងសំញ្ញាំងរក្សាសំញ្ញាំងការពារសំញ្ញាំងណាវ៉ាក់មូរប៊ីលម៉ារូហ្វវ៉ាន់ហាអានិលមុងការអូកេដើតែដើរសំញ៉ាំងហាត់អីនោះណាអូហាអោបរំលឺកែអូកេញើបើហើបដើរមនុស្សជានឹងងាក់សៀមហាណាប្លោះណាខែមនុស្សជានឹងមើលផ្កាកងយ៉ាប្លោះណៅលោកម៉ែនណែអ្នកយោងងាក់សៀមខែងាក់យ៉ាយ៉ាយើ
យ៉ាយ៉ាយ៉ាញាប់ជំនួសតែកណ្ដោមយ៉ាលោកតែកណ្ដោមណាត់យ៉ាតែអប់រំតែនេះលោះអូ was beer i la ma sa មកកែគ្នាពួកហឺស្បៃហើយគេកុំធ្វើយ៉ាហ្នឹងបើណាញោយ៉ាអីនេះអ៊ីវកងាក់សៀមខកងាក់យ៉ានេះយ៉ាយើនេះអ៊ីវកយើលខិនជាងសលេះណាហុកយ៉ាជួយកាជាងងាំងមូស្លេះយ៉ាលឿនយ៉ាតែជឹងជាងកងអបរំរៀងនេះមកថាយ៉ាស្បើយ៉ាងរមមកសិនចំណញ៉ាសំលុកម៉ានអ៊ីអ៊ូស្លូបកើតម៉ាសាអល់ឡោះសៀមពីបៃវ៉ាស់ប៊ីរ៉ៃឡាម៉ាអសាបកិនគេព្រះហឺស្បើហកេកកងហឹកយ៉ាងណាហកេកកងយ៉ាងមិនអត់ហឺនឹងកងហឹកតោកងពុយលែម៉ែអត់តោគេរិតគ្នាព្រះហឺស្បើនេះជាស៊ីហ្វាតមិនហតូមតុមស៊ីហ្វាតអកន្តវ៉ាកំជុកចៃម៉ាសាគឺស្បើគឺយោមនុស្សយោសេះប៊ិនបាសរ៉ាហ៊ីមហ៊ុលឡោះវ៉ាអស្កានហូហ្វីហ្វាសៀហជណាទីលន្តកណាល់ពុកនួយកាត់បន្តលន្តកណាល់តពីហ្កលេមនុស្សតទីសម័ននេះណាខ្ញុំតែពុកតោលោដល់យ៉ាងណានដើម្បីប្រៃព្រូអូកម៉ានេះណាតាលផងកាត់ត្រៃដែលជាងគង្កពុតវ៉ានេះយកស្បើយ៉ាងតែល្មិនល្មួយអន្តរប្រៃមនុស្សនេះញុទទួលមឹកព្រូតវ៉ារបស់ត្រៃណាស់យ៉ាអង្គពនីមកស្ពីរអៃឡាម៉ាអសាបគិនណាដាលីកមិនអ៊ិសមិលអ៊ូមូរសបបរឿងតពីនេះគឺវចិបយ៉ាតែជឹងរឿងតពីនេះគឺគឺជឹងមើលឲ្យអនុកាលហើយយ៉ាតែស្បើហើយយ៉ាតែព្រមហើយយ៉ាតែតស៊ូណាយ៉ាឡែយ៉ាហឹកគជឹងជាងគំអ៊ីវជាមនុស្សនេះនឹងសៀមអត់តានហើយហើយនឹងទុយហងកែអ៊ីលវ៉ាសៀនទីលមឺរបស់លោកម៉ានកងអ៊ូស្តាសហសាន់កិនហូបកស្រាយនេះគឺសាមពីពីកយោលែញូដងមកងើងកងសាមសាមពិសេសញូគឺអ៊ីវតាន់ស្មៀងគឺសំខាន់ពីពីយានិនយាជឹងកែអាចលែទុយរយៈនេះជឹងប៉មឺកាត់មកសពុតលំកូរអានហាកេកងប៉ខិនម្យ៉ាងអ៊ូម៉ាត់ណពីទេកិនហូកែបយោហងនឹកចោកាត់ព្រះថៅកែនឹងគឺសាមពីពីចង់ចង់កិតខានមកងើងស៊ីហ្វានងើងកងតវ៉ាកងហូជោគជ័យគឺត្រកយ៉ាងត្រមស្បាក៏យកលំនេះឧទាហរណ៍លើកពងតងៈផ្កាកងកញ្ញាព្រោះត្រកណខព្រះកញ្ញាជួយគឺក្នុងត្រៃអោះឥឡូវចឹងកិតដៅត្រមស្បាកិតខានផ្លោះតតងងើងនឹងហើយឥឡូវគេបតនៅវសយត្រាសាកែវសយទីណាមអូស្តាសអោះយកលំមកមកទៅប៉ណ្ណគេអស់លើសិនសាអ៊ីអល់ឡោះម៉ៃម៉ៃកដោទុយអ៊ីមណអោះរាប់លើអងអោះជឹងតោវសិយ័តណកណានិវសិយ័តកងទុនហសាន់យ៉ៃខានៃហុំនឹងជឹងលិតថែមកអសាកសម្រាប់នៅនៅនៅគេហុំយ៉ាយ៉ាំយ៉ាងកាប់ជឹងទុនហសាន់យ៉ៃសៀមនេះលពីនីយ៉ាពុណៃយ៉ាកងវសិយ័តលោកម៉ាឡាយ៉ាពុណៃយ៉ាអគីមសាឡាហាដើតឹងសំញាងជឹងលិនខិនយ៉ៃពីនីនេះលិនខិនយ៉ៃជឹងពុពិសេសសំញាងហាហាគេយកលពុបោជិបសំញាងហៃក៏ថាវគេនឹងយ៉ាពុពិសេសសំញាងហើយពីលិយ៉ាពិសេសពុសំយ៉ាងហោពុអ៊ីបាតតកៃហោអងចឹងអ៊ីបាតតសំយ៉ាងអាសាអ៊ីបាតតយេកងអល់ឡោះជំនុំជំងះតឡៅតកាយេឡះហោសំយ៉ាងមកកាជុកជាយេកានងាងជំនុំជំងះអ៊ីបាតតកៃយេឡះហោអអ៊ីបាតតកៃហោជំនុំជំងះកេយ៉ូណាប៊ីឡេកេណានឡាអិនអវលម៉ាយូហាសាប់ប៊ីហិលអាប់យោមលគីយ៉ាម៉ាមិនអាម៉ាលីហ៊ីសាឡាទូហ៊ូហ្វៃអិនសាឡាហាត់ហ្វកតអាហ្វឡាហ៍វ៉អានជាហ្វអិនហ្វាសាតហ្វកតខោបាវ៉កោស៊ី
អវលកងនំរាងជំនុំជំរះពេលកតែនេះសំយ៉ាងយ៉ាស់ឡែកសំយ៉ាងហៅសំយ៉ាងសែមយមកកាហៅស្នឹកហៅជុកជីយ៉ាស់ឡែកសំយ៉ាងហៅក៏មកកាខាតយទាំងហ្នឹងទីសាទីទួអ៊ីបាដាតសំយ៉ាងយ៉ាស់ហាសាអ៊ីបាដាតកងតេតងបោហងហលិនយឯងគេគេកាលីម៉ាកងតេតបាលំសំយ៉ាងត្រៃណណាអល់ឡោះអាក់បាតសាមីអល់ឡោះហ៊ូដហាំណាពីកាលីម៉ាកងតេបាតតើតាមសំយ៉ាងតើយកទៅទៅយ៉ាងអល់ឡោះនេះហាសាអ៊ីបាដាតកតហាសាអ៊ីបាដាតសំយ៉ាងកតហៅអ៊ីបាដាតកៃលហៅទីទួទីក្លៅអ៊ីបាដាតសំយ៉ាងនេះញ៉ះបុសទូសាទៅពីបងនេះសេះងើណពីបំយ៉ាវលយះឡែមិនតាយកកងដូចមណប់សាងហើយប្រហុំណៃហើយកៃហំលំលើបានហុំតាផ្លាក់តាគីក៏គ្រប់ហើនសោះបលែហោយើនានកៃសំយ៉ាងកងហាងកងកាសំយ៉ាងហើយកៃហំលំតើមើលមកទៅយ៉ាងណហុកផ្លាក់ទូសាព្រោះណៅអ៊ីបាដាតសំយ៉ាងហាសាកតកងគេញុខសូកានណងកាងាក់ទូសាអល់ឡោះលិនសឡាតតាន់ហាអានិនហ្វសាអ៊ីបនមុងការយ៉ាលងសំយ៉ាងយើតងាក់ទូសាកាយកយកឆែកសំយ៉ាងសំយ៉ាងទេបងយកសំយ៉ាងណហោបញ្ហាបញ្ហាសំយ៉ាងបញ្ហាយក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 សំយ៉ាងព្រោះអ៊ីបាដាតសំយ៉ាងហាសាកតព្រោះជ្រុះអសោះសេះសិលវីលវីក្លកតេតវត្តៀបសំយ៉ាងអូខេញៅអ៊ីបាដាតអើអូនអ៊ីបាដាតកាយកាយអូព្រោះណហាសាអ៊ីបាដាតសំយ៉ាងហាសាកតក្លាជាងកាហ្វេអ៊ីបាដាតកាយកាយក្លាជាងកាហ្វេដល់ទៅពីទូសាផងយកកសោកានកាត់ហូអើក្លារមតនោះទូសាផងទៅពីហូជាងកាហ្វេហុបៀមអ៊ីស្លាមអូម៉ៃស្លាមទៅពីអ៊ីបាដាតសំយ៉ាងក្លាជាងកាហ្វេជាងកាហ្វេណពីកងឡាហ្វកតកាហ្វេហ្វមន្តរកសាឡាហ្វកតកាហ្វេអូជាងអ៊ីបាដាតសំយ៉ាងហាសាកតកំពិសេសកងណពីគប់ហេងអ៊ីស្រាអ៊ីមិរ៉ាជណាំងងីមកមកតំពីអ៊ីបាដាតអល់ឡោះពីយ៉ាទូជីប្រីសំយ៉ាងយ៉ាដាកសំយ៉ាងហាសាកតណាប៊ីឌីណាមើលគូបៃនីពិសេសសំយ៉ាងនេះយូនេះណាអូលេះណាទូនសំខាន់កនេះអាខេតចុងក្រោយរបស់យ៉ាតណាប៊ីខានអស់សាឡាអស់សាឡាដាក់ពីសំយ៉ាងទូអាណាប៊ីអ៊ីប្រូហ៊ីមកនេះរ៉ាប់ពីអាននីមូគីមូសាឡាហ្វាមីនហ្ស៊ូរីយ៉ាទីអូហើយអល់ឡោះហឹបជាងកោនជាហាងសំយ៉ាងហើយទាំងសំយ៉ាងហើយតាជាងនឹកចោលកោគីប្រញុសំយ៉ាងហើយពុបណៃអ៊ីសាឡាណាប៊ីអ៊ីសាអាឡៃសាឡាមឡៃវ៉ាជាអាឡានីមូបារូកានអៃណាគុនតូវ៉ាអូសោនីប៊ីសាឡាវ៉ាហ្សាកាម៉ាទុំទូហៃយ៉ាបោបដៅវ៉ាសិរពេលកោនេះសំយ៉ាងសិលវីប៊ីកតតីអូលេណាណាទ្រេឡាឡេឡាហាយ៉ាពីទូនីសាឡាអូលេហូនេយ៉ូសាហូម៉ាណាអូសោទីប្រហូសំយ៉ាងហូនេហូរូបមុនសាហានកេបេងឡាតាប់ហាត់អានីស្តាដាវ៉ាអាន់តាឡាទូសលីសាពីពីសែហូទួកន្ធំយ៉ាឡាហឺតតសុភមង្គលជួយយ៉ាឡាហឺសំយ៉ាងយ៉ាឡាហូសមែនអូសុភមង្គលអូយ៉ាឡាខុតហាកាយតាមឹងហាក់ជារូបមុនណានេះសាឡាសាដានពីអ៊ីស្ម៉ាអែលគេកលាវកានយ៉ាមូរអះឡូវិសាឡាវ៉ាហ្សាកាណាប៊ីអ៊ីស្ម៉ាអែលដៅអះលីគ្រូសាកាត់ប្រៃសំយ៉ាងសំតោហ្នឹងគេត្រូវយកអប់រំនឹកចោលទៅយកកាលុកម៉ានហ្នឹងហ្នឹងហើយតែអត្តអ៊ីបាដាតអ៊ីបាដាតប្លុកអះឡោកអាគីតានេះនឹកសោប៉ះអ៊ូលម៉ាឡៃតៅហ៊ីតនេះមីហ្វតាមីហ្វតាហ៊ុលជិនណាប្រហែលអាស្នានមីហ្វតាលកកៃយកកៃនឹងសោនឹងសោកៃអបោះជឹងអោហូកិនលកាជីអល់ឡោះអាកីតាប្លោះណតដឹងសំយ៉ាងអោអខ្លាប់ជឹងអោជឹងអោហោនឹងសោបណ្ហោកៃកៃអបោះជឹងសាអ៊ីបាដាតអ៊ីបាដាតអខ្លាប់ហើយអ៊ីបាដាតយកកៃនឹងសោណហោនឹងសោហោកៃបោះនឹងជឹងលកកៅចាប់នឹងនេះអានឹងទុយហងរយៈវសិយ័នរបស់លោកម៉ានេះគឺសំខាន់ពីពីកងតតងងស្មៀងរបស់លោកសំខាន់ពីពីជាពិសេសគឺថ្ងៃជាងកងអ៊ីស្លាមយ៉ាទុនហាសានកាត់ប៉ហាសាកោអ៊ីតាកងសាមកាត់ឡា
ហើទតោះអកេសុភមង្គលងៃប៉ាបើហូស្មៀងអត់នឹងហ្នឹងមនុស្សសាបើសិនជាអ៊ីស្លាមបើហូស្មៀងអីណាខ្ញុំជិះលើបលផាត់យ៉ាវយ៉ាតាក់ឡាអីណាយ៉ាវអ៊ីម៉ាមអាហ្មាត់ឯងអូហូហូលកេអត់សោះឡាអ៊ីស្លាមឡាអ៊ីស្លាមអលមកេណាអូអូកណាល់បបនោះកេណាមើលតើកណាល់ឡាយ៉ាលេអូស្មៀងអូមណាថ្កៃអ៊ីស្លាមថ្កៃអ៊ីស្លាមប៉ាអូហ្នឹងហូនេះឡាសំខាន់ពីវាលំគូស្មៀងនេះគឺសំខាន់ពីវាបើត្រែហូស្មៀងអូពេលខាន់ព្រះប៉មអស់វាត្រែងអីប៉ាតែហូស្មៀងអូខាន់ហូស្ពែមង្គលលំគ្រួសារងអីប៉ាគឺហូអស់បែះតែត្រែប៉ប្រងកាន់ព្រោះស្មៀងនេះកាពវសយ័ននេះកងសំខាន់កងសំខាន់លំគូអមរំនិចោថ្ងៃហតែមកតែគឺនប៉គឺគេច្មេះផ្លោះគឺតែយកតែបតញុបគេយកថាស្មេះចិចរោះទូនយកទីតអខិតអខិតហាយ៉ាត់ណាពីណាណាពីគួរណាពីគួរផ្លោះណាពីពាក្យសំញាំងពុទ្ធចាំអោចឹងណាពីពាក្យអូតូពាក្យទៅពីណាពីពាក្យម៉ាញ់ញេលោអ៊ីអ៊ីបូសាបាត់សំញាំងគេផ្លោះណាពីញុំផ្លោះណាពីណាដេះទូទូណាណាពីគាត់កណ្ដោណីជាងអោហ្នឹងអឺគេយកឡើមកទៅញញញតលហ្នឹងប៉ិនវាស្យ៉ាងទៀងញតោសិតគេវាសិតតែសំខាន់សំខាន់ហ្នឹងខាន់វាតូនតង់បកស្រាយញពីបានណោះម្លំនេះទៀតត្រមហងកោណោះបើសង្ឃឹមឡើអោអោម៉ែម៉ែមើលតែស្អាតទាំងពីរទៅទីដានអៀបតណាកែគេយកឡើសិតតែវាស្យ៉ាងកងសំខាន់សំខាន់ហ្នឹងតមើមកតលវាស្យ៉ាងទីជូអឺលកោព្រែស្តេសហសានតង់បកស្រាយសិនអាមេតាលោកស្យ៉ាងទីជូអឺរបស់លោកម៉ែនេះគឺចាប់ដើមហងឌីបណែអាក្លាអាក្លាបោះពូវានេះចាប់ដើមយាលុយថ្ងៃយាលេឌីបណែអនហូដំណែអីតអនបាទមែនមិនថាអនប្លោះនៅយាលេឌីបណែអននេះថ្ងៃអ៊ីណានៅពេលលអ៊ីនណាម៉ាពូអៃតូលីអូតាមមីម៉ាមកាឌីមលអាក្លាអ៊ីនណាម៉ាអាដាទុហាសរិនមាសកាត់ហាសបាទណែញោកៅនេះញ៉ៅរឿងបតកោជឹងជានៅពេលនេះដើតដើតែដើតែមីបកណប់ណាឌីបណែអក្លាបមនុស្សនេះមកណែញោឌីបណែនេះសំខាន់សំខាន់ពិបាកសិហិងកលាផទីនៅពីលែបាំតែកងសួរនៅពីលែអាម៉ាល់គេក៏ងាក់ព្រៃមនុស្សហូតមើលចូលកែលុយចឹងណានៅពីលែតកវ៉ាឡោះវ៉ហ៊ស្នុលខុលតកវ៉ាហុយដល់ប៉អល់ឡោះស៊ូហានវតាឡាតឌីបណែសៀមយានមណែញុបឌីបណែសៀមនេះកិនធំណែញុជាហាសាកាក៏ងាក់ព្រៃមនុស្សហូតមើលអត់មើលចូលកែយានន្តិតឡាំព្រូអប់រំលោកក្មេនហូវ៉ាល់អូមកយើងពីគេអតែមកតៅហេអតែមកញាក់សាមនៅប៉តូលងមីមើលប្លន់ណាអតែមកសំញាំងហូវ៉ាល់អូហ្គៃឌីបណែគឺយកឌីបណែនេះទៅតោមនុស្សាណែទៅតោមនុស្សាវាឡែទីខាន់ថាឌីបណែមនុស្សាណាពេលឡៃពេលមយុទ្ធកោចាំយប់ដើមមយុទ្ធកោហ្នឹងឯងហើយនេះខ្ញុំមានយុទ្ធការទាំងកាមានយុទ្ធការនេះមកណាញោពេលយប់អីយុទ្ធការយុទ្ធការភាសាទៀមយុទ្ធការណារាប់អានកោណាយុទ្ធការហៅរាប់អានទីកូលអ៊ីរ៉ង់យុទ្ធការខិនថោបឌីបណែរបស់មនុស្សហ្នឹងគឺពេលក៏យុទ្ធការអាតោខិនថោបឌីបណែមនុស្សហ្នឹងពេលក៏ងាក់ដំណាពេលសាមសាហ្វៀតពេលសាហ្វៀតញោអាកានេះដងយើឌីបណែមនុស្សហ្នឹងនឹងគេយកគេពេលសាហ្វៀតនេះខ្ញុំតែក្លេះក្លើយតែគេហ្នឹងញោអាកានេះដងឌីបណែពៈនឹងហ្នឹងដោយសារលេឌីបណែនេះញោសំខាន់លោកកម៉ែនក៏ហូវ៉ាល់អូហ្គៃទីតឡាំវ៉ាក់សៀតតានឺរបស់កិនហងកិតណែអល់ឡោះស៊ូបហានវតាឡាហ្វាម៉ាឡាវ៉ាឡាទូសាអ៊ីរខតតាកលិននាសជួយយះហឺតបែញេបោកហឺមឹកមនុស្សាមនឹងកោហងស្ពប់ហោសិផាតកបូតយ៉ាបដំងៀងងៀងបែបបោកអ្នកកាហា
តុំញ៉ែហងកែណាប៉ាត់បោះប៉ែណាកែបាទណាកែញ៉ែពេកគុំលេកគាត់តាំងត្រែអនមកដែរខ្ញុំញ៉ែពេកគុំនេះទីយានណីលោកខ្មែរឡើយវ៉ាដាទុសាអ៊ីខតកលិននាសហើយតបែបបបែញ៉ែបអើណាកែជួយពេលគុំហើយញ៉ែហងកែណាបែបបមិនកោះកែអល់ឡោះអក្បាត់ព្រិនទីសាទីតោវ៉ាឡាតាំស៊ីហ្វីលអារឌីម៉ារ៉ហាហើយតកបែងបោលោកនេះក្អេងក្អាងជួយតក្អេងក្អាងបោលោកជួយនឹងអាងជួយណាខ្លះណាសិតតែឌីបណែកុំក្លងក្លងសិតតែឌីបណែកុំប្រែព្រៃមនុស្សណាសៀងអូណាអលខានណាទីចាស់គេណាលោកម៉ាអិនណឡោះឡៃគុលមុខតាលីយោរៀងកោឌីបណែប្រភេទនេះណាអិនណឡោះឡាយូហិបគុលមុខតាលហ្វខូរសពេបអឡោះស្មាហេតាលាទេហូកណាមោមនុស្សគិលគិលរៀងកុំបើនមនុស្សបើននេះគឺអឡោះស្មាហេតាលាហូកណាមោបងញ៉ាហ្វខូរណាកើអើកតោមតាប់យ៉ាស៊ីហ្វាតកុំអឡោះស្មាហេណូហ្វតាលាហូកណាមោណាមនុស្សបើនតែមនុស្សឯងអានមនុស្សអកតញយជាស៊ីហ្វាតកុំគញយ៉ាកុំអឡោះស្មាហេតាលាហូកណាមោលោកម៉ានទេហូវ៉ាអូដោយសារនេះជាសេហ្វាតកុកញ៉ាហួយកានឹងនោះលេខនៅទីតឡំសេហ្វាតនឹងទីតឡំព្រោះអាចកាត់ហូវ៉ាអូប៉ោចំណុចនេះម៉ែរំលឹកនឺម៉ែអប់រំតំតើនេះហាហានឹងទីអីបោះលើសំខាន់ពីពីតតងហងអខ្លាងកັບកិរិយារបស់ថ្ងៃនេះមនុស្សសែថ្ងៃហកហកងាប់តាំងដំណ ্লাই ព្រះថ្ងៃក៏គេយកទិរិយាព្រោះដូចនេះទេគេមនុស្សតែមនុស្សផើនមនុស្សកងហូតខិនមានលែកឯងកាងតងបោកលោកនេះហើយលណាំតប៉ោលណាំអស់គេមនុស្សហូលណាំអស់គេក៏យំតែតិគេនៅពីហានពីហូលខានត្រែមកលេបាមនុស្សឡែហកងបើសិនជាប៉ោលណាំយោប៉ោខានជីប្រេបើជីប្រេថាតាខានកងងល់ងីវាតលកងអត់លោកនេះប៉ោលប៉ោលប៉ោលណាំប៉ោប្រម៉ោះនេះនឹងគេចប់ហើយចប់គឺចប់ធំមនុស្សកំប៉ោប្រម៉ោះនេះគឺចប់មនុស្សសែក៏ហូលណាំយោអស់ហូមយិនម្យ៉ាងយោនេះអូខេហោះឥឡូវគេយកពេលវេលាញ៉ាំថោតខែពីពេលនេះទៅទៅមើលមើលបើសៀតហ្សាកែបងនោះបើសៀតទីប៉ាន់ប្លោះទីសំឡាញ់ប្រចាំឥឡូវគេអ៊ូស្តាដុកទ័រដាហាលីមទីប៉ាន់ប្លោះចាំងចប់ហោះទូនហោះអិនសាអល់ឡោះជាងបើសៀតទីប៉ាន់អល់ឡោះឡាគេវ៉ុកលោកម៉ាឡាលោកម៉ាណែវ៉ុកសេតហ្វីម៉ាស៊ីកាវ៉ោទូតមិនសោតិវ៉ុកសេតហ្វីម៉ាស៊ីកាមានញោមបាសៀតញាតលំឡាអខ្លាកនេះយកយកទៅខាងកានេះបាសៀតទីសាដឹងតោហេតវិញច្បាស់តបតោសៀតតោហេតទីបាតាតបទីបាតាអខ្លាកតរទលំអខ្លាកនេះអល់ឡោះសិតខៈដៅតវទុមានខៈតកពូតនេះបងថាដៅវឡាទុសកៀតខត់តកាលិនណាសវឡាតំស៊ីហ្វិលអូទីម៉ារ៉ហាដៅតវទុតបាយតកពូតជួយសិតអខ្លាកសាមសាមសិតអខ្លាកសាមសាមនេះប្លោះអខ្លាកសាមសាមហូគេนับเสียงเงินนับปีขานตัวนี้นับปีละมามันใช้เอ็นอัสโคลฟีมิซานันอับติยาวมันกี่ยามะมันฮุสเนสปุลปุลนับปีฮุปามยาวอิบัตต์กิยาวอิบัตต์นี่อ่อนนับปีละฮุอิบัตต์กิฮัสซาซาโปรตัลต่อในลำตีที่หากกี่ยามะเจนอัคลักเซมนับปีมตาเลสัมยังอมตาเลเออร์อมตาเลจักัดงะจีสตะกอกก็ย่อถือขานกันนี่เลยอัคลักนี่เซมนี่ยามามึงอิบัตต์ตะไกเซมนี่อย่าพุ่นกี่ยาวนี่เบลพุ่นกี่ยาวเซมបោះក៏សែនងូក៏សែនហ្នឹងជំនួសទៅកណ្ដេះយ៉ាងអ៊ីបតញូសែនអ៊ីបតច្បាស់អ៊ីបតញូគេសែនជឹងពោះពនុញូញាយពុងាក់ញូក៏សែនហ្នឹងសែនទីហ្នឹងជឹងដល់ពីខាន
កូនហ្វាទីឡាតប៉ះឡាព្រះកាងកុំអខ្លាក់សៀមហ្នឹងម៉ាមិនសៃអិនហ៊ូហូគីព្រោះតោទីងប់មិនតាកតីជាងអខ្លាក់សៀមទីសាទីតួកណាពីលអខ្មាលុលមុអ្មីនីនអ៊ីម៉ានអះសានុហុមគុលកោយ៉ាងអ៊ីម៉ានយ៉ាងមុអ្មីនកុំអ៊ីម៉ានកុំពីពីសំពតណាជាងយ៉ាងឡៃយ៉ាងសំយ៉ាងអខ្លាក់សៀមណាពីមតាឡៃយ៉ាងសំយ៉ាងសំណាក់លូអើលូពីលអខ្លាក់សៀមណាពីលអខ្លាក់សៀមព្រះនណាប៊ីខានកាលាអិនណមុមិនលយុតរិកពីហូស្នីខូលូគីហ៊ីតារ៉ាជាតសអឹមអលកអឹមយ៉ាងមុមិនយ៉ាងអ៊ីស្លាមកងហូអខ្លាក់សែមប៉ះឡាញស្មូហងាងអឺសុណាត់តានកងទិនសញ្ញាសុណាត់មិលម៉ាសប៉ះឡាទុនសេះកោតអថាទីអខៀតនេះណាប៊ីឡាអានាហ្សាអ៊ីមុនប៊ីបៃតិនហ្វីរ៉ាបតិនជិនណាលីម៉ាន់តារ៉ូកាលមីរ៉ោណាប៊ីឡាកោតណាប្រៃហបសាងតលំជុំវិញសុតកាព្រះកាងឡៃយើកងញុកឡាំសាវកោងាអូឡូវ៉ៃងកានមហិកកងទៅបាញ់យើលំសាកោមឹកស្នើមសាវកោហូហូហូយ៉ាក់ហងហូអ៊ីស្លាមដៅណាវ៉ារ៉ាប៉ុនញុភៈកានេះណាពីលកោតណាໄປកញ្ញុំមឹកសុតកាព្រោះណាពីលៈវ៉ាប៊ីបៃតិនវីហ្វីវ៉ាសោតិនជន្នាលីម៉ាន់តារ៉ូកលកាឌិបវ៉ៃងកានាម៉ាស៊ីហានណាពីលកោតណាព្រះកសោកានហូតលំទៅសុតកាហៃហៃញុកឡាំងាឡាវ៉ារ៉ាប៉ុនញុំយេមិនកានេះហាសាទីសានោះយ៉ាងទីសានោះយ៉ាងកងក្លាអំសាកោណណពីតណាព្រៃហាសាងហពោសាងតជុំវិញសុតកាតជុំជុំសុតកាយ៉ាងហើយយ៉ាងក្លាអំសាកោព្រោះណាយ៉ាងកងក្លាញ៉េប្លៃណពីតណាព្រៃសាងតលំកើសុតកាមួយអូឡតតពីយ៉ាងអខ្លាក់សែមណពីតណាព្រៃតមកឡៃណពីឡៃវ៉ាប៊ីបៃតិនហ្វីអាឡាន់ជិនណាលីម៉ាន់ហាសូណាឃូលូគូក្លាក់សែមយ៉ាងដល់តពីអខ្លាក់សែមនេះតលំសុតកាពីពីក្លងពីក្លងយ៉ាងកអខ្លាក់សែមហ៎ចឹងលិនលកៅចាប់ពីនេះណាហ៎នេះនឹងតតងហងវសយ័តរបស់លោកកម៉ានីគឺសំខាន់ពីពេមកងើងអខ្លាក់យកលែត្រែហូបកស្រាយមកកបលោះយកលែជាត្រែជាកងកងអ៊ីស្លាមគឺសំខាន់បំផុតអគីតារបស់ត្រែអគីតាប្លោះវិលណត្រែអគីតាទិសែមយ៉ាប៉យ៉ាអគីតាត្រែគឺអីបតនបអល់ឡោះសុផានហូតាឡាពកងដើម្បីមកបំពេញកន្តសែមណកែគឺអខ្លាក់កងសែមនេះពតុយរយៈគុវសយ័តកែពយរបស់លោកមានគឺសិតតែអខ្លាក់កងសែមសែមពិវេកងត្រែយ៉ាងអនុវត្តទុយក៏យល់ថាគេកងកិតវសយ័តនឹកចររបស់កិតញុសំស្រោមក្នុងគេកងអល់ឡោះតានវីហូខាត់ត្រែគេហើយនឹងវសយ័តចុងផែវសន្តិសំឡាន់លកោស្តសន្តំវសរៃហើយវសយ័តចុងក្រោយនេះក៏ជាវសយ័តកងសំខាន់ងៃAllah subhanahu wa ta'ala farmana wa qasid fi masjidika lukman lai wa hoy anika tean khat nyoh pe ha kpae na thư kư kpae thư kư ma na nyoh kan kpae kasihin ke kpae ngak yo pau jam ngak yo pau na ko lukman no bau okay ta nik chya kan ta masallah នឹងកាប់ពាក់ច្លានអត់អីច្លាននឹងពាក់អីណាអល់ឡោះប្លន់អោវ៉ាក់ដុតមីនសោតិកណាសាពេលកោហឹមនិយាយណាពពាសាប់នេះអល់ឡោះនឹងកាប់បងនិយាយណាប៉ើយ៉ាងពាក់មកខានឹងកាប់បងនិយាយណាប៉ើកាប់អើត្រៃណាណាសិហិងកើសាប់វ៉ាក់ដុតមីនសោតិកបើអានិកាពពាសាប់ពេលហឹមនិយាយណានិយាយខាងខាងដែលជួយអូបើសោគេយកគេណាគេយករៀងកុំនិយាយខាងខាងរំខានរៀងនេះគេធម្មតាអឺ
ថ្ងៃនេះបើសិនជាកងអ៊ីយ៉ូឡេអ៊ីយ៉ូឡេហិមារអូកណ្ដុំយ៉ាប់បើយឡេអ៊ីយ៉ូកាហិមារបើណាពីពីជឹងសួរខងកៅវិញហ៎អឡោះស្មានវ៉ាតាឡាពីត្រាប់អឡោះស្មានតាឡាហ្វរម៉ាលអ៊ីណអង្ការលអស្វាទីដសោតុលហាមីរសបបញ្ញសាំកងកិយ៉ាបំផុតនឹងញូដែលញ៉ាំសាំសំលាសាប់ចាំលៀនចាំយកគេចាំលៀនសេកលៀនតែយីមើសេសេសតោះអូនសេសេសសេះនេះយើងនឹងមកណានយករាំងគុំយាយខាំងខាំងផ្អើលយ៉ាងផ្អើលថ្ងៃនេះប៉លែអូយប៉លបបដុនយ៉ាងទៅខេនឡែថាប៉ាំងថាប៉ាំងទៅពីនេះប៉ើ YouTube យកសាប់ហ៊ីមើតវាថាយកសាប់ញុំលងទៅថាលែអត់ឡោះយកគិតយកឡោះបំយ៉ាវយ៉ាងនេះមែនណាញោសាប់ចេមក៏ខ្យាស់ជាងសាប់ហ៊ីម៉ាតនេះយ៉ាងនេះយកសម្អល់អស់សម្ហានអត់តែឡាពោមឺមែមែបំយ៉ាវតទីដល់មកតាំងតាំងតែឧដេមិតសាប់ហ៊ីម៉ាតព្រាវនឹងយ៉ាអឺមកកែនេះជាវសៀតទីសំឡាន់ដែលជាវសៀតអាសៀតកងលុកម៉ានកាត់ហៅវសៀតតាលលើកាត់ជាសូហ្វៀនសូរីកាលាគេនឹងសាប់គីកាដែរពេលកត់ពាក់អស្មីអល់ឡោះកចោលីលើកលែងសាប់ហិមាអល់ឡោះលបអមិនវ៉ាអឹមមិនសៃអិនអិលឡាយូសាប់ភូប៊ីហាំឌីវ៉ាឡាគិនឡាតាហ្វកហូណតណឡាតាហ្វកហូណតស្ពីហៅតបិសាប់យ៉ាងសាប់រីលលើកលែងហិមាតអែងកយោអល់ឡោះឡានេះអ៊ីនអង្ការសោអ៊ីនអង្ការអស្វាទីរសោលសោតឡាម៉ាសាអល់ឡោះអាអល់ឡាហ៊ីណអល់ហំឌុលឡាអូនបូនប៉តូនតូនត្រែកងកាន់ហូបកស្រែវៈវិនហងម៉ោតូនីជាម៉ោតូកងសំខាន់ព្រោះកត់ហោបបកស្រាយយ៉ាងក្បោះក្បែងប្រែអងមូមីវ៉ាតែស្អែតំពីហោប្រហាំយល់កាន់តែខាងណកែលកោអល់ឡោះសុផានហូវតាឡាប្រែអល់ឡោះសុផានហូវតាឡាផ្តលរ៉ហ្មាន់បរកាន់ណប្រែតូនតូនតានទទួលមើអ៊ីបតាន់កងតូនហងាជាពិសេសព្រោះកងខំដើម្បីឧបមារបស់អល់ឡោះសុផានហូវតាឡានេះឥឡូវក៏យល់ពេលវេលាត្រែហោត្រូវមកលោយកែហូឡង់សូទីប៊ីនស្លេម៉ានកាន់ទីព្រះអង្គភាពសាព័រមានអ៊ីស្លាមកម្ពុជា IIC ក៏យកកហងឌុកទ័រអាប់ដុលហាលីមតានអ៊ូស្តាសហសាន់លកោឡាអងមូប៊ីវ៉ាតេសអៃតុងពីតានីកាតានសពីហងនងែហូឡង់ហូវ៉ាអូហ្គែលកោអ៊ុនតពូនប៉អងមូប៊ីវ៉ាតេសអៃតុងពីកងហូទុយដានអ៊ីអភូផ្សាយរបស់ថ្ងៃតាំងមកករហូតបេះតលវត្តអខេនេះតានអ៊ីនសាអល់ឡោះមជ្លិះថ្ងៃអកាន់ហេតឡប់មកតមអងមូប៊ីវ៉ាតេសអៃវ៉ាបាក់កានចាហតាហតាយតឡំបកតូតានពេលវេលាយកងហអ៊ីនសាអល់ឡោះវបិលឡាហតូហ្វីកវលហ៊ីដាយាវសឡាមអាឡៃគុំវរ៉ហ្មាតុលឡាហ៊ីវបរកាតូវ៉ាឡៃគុំអស្សឡាមវរ៉ហ្មាតុលឡាហ៊ីវបរកាតូឡាហ៊ីឡាហ៊ីអ៊ីនណាមូហាំម៉ាឌុររ៉ស៊ូលុលឡាឡាអ៊ីឡាហាអ៊ីនណាមូហាំម៉ាឌុររ៉ស៊ូលុលឡាម៉ាកាឡែនផ្ដល់ជូននៅទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍន៍របស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះ 0% ទិញដីចំការខ្នោលការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលតាលារៀនដារុលគូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ